ចា៎យើងខ្ញុំទឹកបីអ្នកក៏សូមអរគុណគ្រប់នឹងជម្រាបសួរបងប្អូនបងប្អូនជាទីគោរពនិងជាទីមេត្រីនិងមកជួបជាទីរាប់អានសូមសង្គមជាថ្មីមកកានភាពសប្បាយរីករាយជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីតន្ត្រី AD របស់ទ្រទូអាស៊ីគ្នេដែលកម្មវិធីរបស់យើងគឺតែងតែផ្ដល់ជូននូវភាពរីករាយក៏ដូចជាភាពផ្លែផ្នែកចម្លែកអារម្មណ៍នៅក្នុងល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង5រហូតដល់ម៉ោង 7:30 នាទីយប់បាទកម្មវិធីរបស់យើងនឹងផ្ដល់ជូននូវភាពសប្បាយរីករាយជូនដល់ពុកម៉ែបងប្អូនដែលអញ្ជើញទស្សនានៅទីនេះក៏ដូចជាទស្សនានៅតាមគេហដ្ឋានអ្វីដែលកម្មវិធីយើងចង់ផ្ដល់ជូននេះគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនបំបត្តិនៃការនៅហត់រាល់ដែលការគាត់ធ្វើការងាររយៈពេលពេញមួយសប្ដាហ៍បានកន្លងផុតទៅមានការហេវហត់អស់កម្លាំងមានអារម្មណ៍ធុញថប់អញ្ចឹងសម្រាប់នៅថ្ងៃចុងសប្ដាហ៍ទាំងថ្ងៃសៅរ៍នេះអាចអញ្ជើញចូលរួមទស្សនាជាមួយនឹងកម្មវិធីរបស់យើងទស្សនានៅទីនេះផ្ទាល់ក៏បានឬក៏ទស្សនានៅតាមគេហដ្ឋាននៅតាមស្ថានីយ៍ទូរទស្សន៍ក៏បានអញ្ចឹងងាយស្រួលហើយអារម្មណ៍នឿយហត់ទាំងឡាយនឹងបំបត្តិទៅតាមកម្មវិធីរបស់យើងដូចគ្នាឃើញថាដូច្នេះជារៀងរាល់សប្តាហ៍តាមរយៈកម្មវិធីតន្ត្រី AD ដែលតែងតែជួបជាមួយនឹងពុកម៉ែបងប្អូនទ្រទស្សនិកជនរៀងរាល់ល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង5រហូតដល់ម៉ោង 7:30 នាទីយប់គឺតែងតែរៀបចំនៅកម្មវិធីផ្លាយផ្លាយជាពិសេសយើងតែងតែផ្ដល់ជូននៅការជួបជាមួយនឹងវត្តមានតារាកិត្តិយសល្បីៗប្រចាំព្រះរាជាណាចក្រកម្ពុជារបស់យើងយ៉ាងណាមិញសម្រាប់បងប្អូនដែលគាត់អញ្ជើញចូលរួមទស្សនាផ្ទាល់នៅក្នុងស្ទូឌីយោមិនត្រឹមតែសប្បាយរីករាយទេគឺតែមទាំងចាបង្ហាញនៅទេពកោសល្យសិល្បៈរបស់បងប្អូនដែលតែងតែស្រឡាញ់ពេញចិត្តតាមរយៈការផ្ដល់ឱកាសតាមរយៈកម្មវិធីតន្ត្រី AD របស់យើងនៅវគ្គចិត្តបញ្ចប់នៃកម្មវិធីចា៎អរគុណមិញខ្ញុំស្មានកញ្ញាសេនាថាជួបជាមួយនឹងតារាកិត្តិយសដូចកំពូលអ្នកអ្នកបដាល់បាទខ្លាំងខ្លាំងជួបជាមួយនឹងអ្នកបដាល់ខ្លាំងខ្លាំងប្រចាំប្រទេសបាទអ្នកជំនាញមិញថែមទាំងឬក៏តែមទាំងថែមទាំងថែមទាំងពីរអ្នកឬតែមិញស្រាប់បានថាមិញតែមទាំងអូយបើកាស្ដាប់វាល្អគាត់បាទចាំបើពីរអ្នកចាំឈ្នះនេះគេនឹងអូយចេញមកឡើងចឹងនេះចាំមិញហើយយើងមិនគួរណាឈ្នះនេះក្រុមការងារជាមួយគ្នាទេយើងមិនគួរវាអត់ល្អយើងកុំធ្វើចឹងតែឥឡូវនិយាយរស់ល្អឥឡូវណាតែមទាំងតែមទាំងអរតាំងពីថ្ងៃអង្គារមកនិយាយរឿងរស់រស់មាត់បងចាំថាដូចថាមានពលឹកណាហ្នឹងហើយពលឹកខ្ញុំខ្ញុំពីអ្នកសេហានេះចង់អស់ពលឹងវិញហ៎មិនហ៎ដូចចង់អស់ពលឹងវិញហ៎អត់ទេខាងនេះអត់មានពលឹងទេនៅហ៎អូខាងនេះអត់មានពលឹងវិញយើងចង់លក្ខណៈលួសពលឹងវិញឆាកអរគុណច្រើនឃើញថានៅក្នុងកម្មវិធីតន្ត្រី AD របស់យើងគឺឆាកតន្ត្រីក៏ធំទូលាយហើយមិនត្រឹមតែប៉ុណ្ណោះទេគឺស្អាតមែនទែនប្លែកថ្មីដើមឆ្នាំ2019ទាំង LED ទាំងការរចនានៅម៉ូដឆាកដេកွမ်းថ្មីហើយចំពោះតែ AD របស់យើងក៏មានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ថាដែរព្រោះថាឥឡូវដូចជាថែមនៅមាស 1G 5G មួយដំឡឹងទៀតហ្នឹងបងណាចាចាអញ្ចឹងរង្វាន់របស់យើងកាន់តែកើនឡើងហើយវិរុសជាតិនៃតែ AD ក៏ដូចជាដោះគោ AD ភេសជ្ជៈ AD គឺឈ្ងុយឆ្ងាញ់មែនទែនចាអ្នកដែលគាត់អញ្ជើញទៅតាមរមណីយដ្ឋាននានាដំណើរកំសាន្តអីបើកឡានតាមផ្លូវអាចបើកម្លាំងជាមួយនឹងភេសជ្ជៈបើកម្លាំង AD ហើយកុមារាកុមារីតូចតូចហ្នឹងក៏អាចញ៉ាំជាមួយនឹងទឹកដោះគោ AD របស់យើងហើយអ្នកដែរគាត់ចូលចិត្តនៅរសជាតិថ្មីគឺ V9 Drink ចាក៏គាត់អាចភ្លក់នៅរសជាតិថ្មីហ្នឹងគឺទទួលបាននៅសំណាងពី V9 Drink ថែមទៀតនេះថាយើងនិយាយខាងលើហ្នឹងបងស្រីគាត់និយាយគាត់ voice សំឡេងហ៎ឲ្យមកអត់ឲ្យមកមកទូទួអាស៊ីគ្នាអញនៅមើលហ្នឹងដែរចាប់មកអត់ទេគាត់ណាត់គ្នាហើយហើយចាគាត់ណាត់គ្នាហើយអត់ទេគាត់មកមុនហើយពីអ្នកទៀតអង្គុយញ៉ាំបង្អែមក្រៅគេអត់ទាន់ចូលហើយចូលមកនេះកម្មវិធីគេចាប់ផ្ដើមហើយនេះនោះអូមានវីដេអូខលទៀតអូមានវីដេអូខលទៀតសម្រាប់ការបញ្ជាបញ្ជាបញ្ជាចាអញ្ចឹងប្រាប់បងប្អូនឲ្យហើយអញ្ចឹងអញ្ជើញស្រូតស្រូតចូលមកស្រូតស្រូតចាព្រោះថាបងប្អូនរបស់យើងដែលគាត់ជាទស្សនិកជនប្រចាំកម្មវិធីតន្ត្រី AD របស់យើងគឺគាត់ដឹងម៉ោងដឹងពេលរបស់គាត់តែម្ដងចាគឺកម្មវិធីរបស់យើងចាប់ផ្ដើមម៉ោង5គឺគាត់មកឡើងម៉ោង4កន្លះមុនមកពីម៉ោង5រហូតទៅដល់ម៉ោង7យប់ហើយពីម៉ោង7:30នាទីពីម៉ោង7រហូតទៅដល់ម៉ោង7ព្រឹកគេមានកម្មវិធីផ្សេងៗទៀតបាទចា៎យើងរួមកម្មវិធីសបោបាទទាំងអស់តាមម្ដងជាពិសេសថ្ងៃចុងសប្ដាហ៍ថ្ងៃសៅរ៍ថ្ងៃអាទិត្យរបស់យើងចា៎ដូចអត់ទាន់អស់ចិត្តថ្ងៃមុនដាក់គ្នាមកដៃឡើងវិញហើយឥឡូវចង់ថែមទៀតទេអត់ទេចា៎ខ្ញុំយើងចា៎អរគុណអរគុណឥឡូវនេះផាយជាបងប្អូនទូទាំងប្រជាជនទាំងអស់គ្នាទៅទាំងរងចាំសម្រាប់សប្ដាហ៍ថ្មីក្នុងកម្មវិធីតន្ត្រី AD របស់យើងមានអ្វីដែលប្លែកប្លែកបន្តទៀតអញ្ចឹងតិចទៀតនឹងបានជួបហើយចា៎ដូច្នេះគ្នាក្នុងឆ្លៀតក្នុងឱកាសនេះកម្មវិធីក៏មិនភ្លេចដែរនៅម្ចាស់ឧបត្ថម្ភដែលមានដូចជាចាំនាំជួលលោកអ្នកដោយ V9 Drink V9 គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន
ីន C វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំវីណាញលូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំវីណាញស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំវីណាញសុខភាពល្អវីណាញមានរង្វាន់ជាច្រើនដូចជា Moto Honda PSH មានសិទ្ធិ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងលុយសិទ្ធិជាច្រើនរង្វាន់ទៀតវីណាញញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែមសូមតេតមកកាន់ Page Facebook វីណាញ Drink បាទសូមអរគុណដល់តែ AD តែ AD ចែកមហារង្វាន់លុយសិទ្ធិ60លានរៀលម៉ូតូ Honda PCH ឆ្នាំ2019មានសិទ្ធិ 1G 5G 1ដំឡើងទូរស័ព្ទដៃ iPhone X នៅរង្វាន់ផ្សេងៗជាច្រើនទៀតរងអតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ0175600600សូមអរគុណតែអាដេគូលីនចុហួយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតែអាដេគូលីនចុហួយដូងមានវីតាមីនជាច្រើនជាពិសេសចុហួយដូងពីធម្មជាតិ 100% តែអាដេគូលីនចុហួយដូងមានរង្វាន់ដូចជាលុយសិទ្ធិ60លានរៀលម៉ូតូ Honda PCH ឆ្នាំ2018មានសិទ្ធិ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនរង្វាន់ទៀតតែអាដេគូលីនចុហួយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអាដេគូលីនចុហួយដូងឆ្ងាញ់មានរង្វាន់ចាសូមអរគុណជាបន្តទៀតដល់អាដេកឡុកអាដេកឡុកមាន2រសជាតិចារសជាតិឆ្ងាញ់និងមានចាហួយអាដេកឡុកគឺមានរសជាតិតំពាំងបៃជូរនិងរសជាតិស្ត្រូប៊ឺរីអាដេកឡុកចាយអស់ចាអស់ចាលុយសិត60លានរៀលម៉ូតូ Honda PCH 2019ចាមានសិត 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតអាដេកឡុកក្លុកហើយបានញ៉ាំអាដេកឡុកថែមមួយដបទៀតទំនាក់ទំនងទូរស័ព្ទលេខ017 500 600បាទសូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសូមអរគុណភេសជ្ជៈប្រកម្លាំង AD ភេសជ្ជៈប្រកម្លាំង AD មានរសជាតិឆ្ងាញ់បង្កើននូវថាមពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12 ជំនួយខួរក្បាលអារម្មណ៍ស្រស់ថ្លាតូរីនបំបត្តិងងុយគេងនិងកាត់បន្ថយជាតិស្រវឹងទិញភេសជ្ជៈប្រកម្លាំង AD មានការឈ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសិទ្ធិ60លានរៀលម៉ូតូ Honda PCH ឆ្នាំ2018មានសិទ្ធិ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនរង្វាន់ទៀតភេសជ្ជៈពើកម្លាំង AD ឆ្ងាញ់ពើកម្លាំងខ្លាំងដូចតោបាទសូមអរគុណចាឥឡូវនេះយើងទៅជួបជាមួយនឹងតារាកិត្តិយសរបស់យើងនៅវគ្គទី1នៅក្នុងកម្មវិធីការប្រគំតន្ត្រី AD ចង់ដឹងថាតើគាត់ជាសុភាពបរោះឬក៏សុភាពនារីសូមព្រាបថាបាទគឺវគ្គទី1នេះគឺសុភាពបរោះអរគុណមុននឹងជួបជាមួយបាទសូមតែដៃមួយសិនបាទអរគុណរស់ស្រលាញ់ទៅបងលះបងទោះបីចិត្តមិនចង់ក៏ត្រូវងំធ្វើតាមគេប្រាប់មាត់សំឡុតដាក់អូនតែបេះដូងសែនឈឺចាប់មិនចង់ឲ្យអូនស្ដាប់ឬបងយំទីគ្មានអ្នកណាชื่อบอมพดสมโอนใบตึกเนบงหูมันชันโอนปีThank you.
ងៃមួយអូននឹងយល់ហើយឈប់ឆ្ងល់បងខត់ព្រោះអីបែកអូនគ្មានអ្នកថ្មីព្រោះដើមវ័យអនាគតស្ងួនពេលមានបងនៅក្បែរសន្យាត្រូវចេះមើលថែខ្លួនកុំបាច់ឆុងជួបជួនគ្មានក្តីសុខទីគ្មានអ្នកណាកែប្រែចិត្តបងតែព្រោះបងហត់នឿយនឹងស្នេហ៍ទូសាអូនូនក៏ដឹងដែរបងឈឺបន់ណាគាត់ហាមគាត់មិនឲ្យជួបគ្នាគាត់គៀលបងឈឺរុញបាត់សាចង់ប្រាប់សងសាបងក៏អន់ចិត្តឈឺបំផុតគុំអូបៃទឹកនេះគងហូមិនចាញ់អូនទីគ្មានអ្នកណាតែប្រែចិត្តបងតែព្រោះបងហត់នឿយនឹងស្នេហ៍ព្រោះសោះអូននោះក៏ដឹងដែរបងឈឺបន់ណាគាត់ហាមគាត់មិនឲ្យជួបគ្នាគាត់គៀលបងឈឺនោះបាត់សាចង់ប្រាប់សងសាបងក៏អន់ចិត្តឈឺបំផុតសុំអូនបែរទឹកភ្នែកបងហូរមិនចាញ់អូនទីអរគុណបាទអរគុណសម្រាប់សូត្រដៃអរញ្ញាតគ្រប់នឹងជម្រាបសួរសម្រាប់វត្តមានបាទទស្សនិកជនទាំងអស់ដែលអញ្ជើញចូលរួមទស្សនានៅក្នុងស្ទីឌីយោផ្ទាល់ក៏ដូចជាកំពុងតែទស្សនានៅតាមកញ្ចក់ទូរទស្សន៍អរគុណរីករាយស្ដាប់កម្សាន្តជាមួយនឹងខ្ញុំបាទមកបាត់ទៀតបាទស៊ីលីកាអស់សាំងពាក់វ៉ែនតាធំធំបាក់ឡានដៃមួយសើចដាក់ខ្ញុំអស់ប្រមុំរុះស្រងដៃបាក់ខាងជ្រោមសក់ភ្នែកសំឡងហើយសួរខ្ញុំថាណែប្រហុងជីវ៉ាទៅណាមកណាឃើញដាញ៉ែតាមផ្លូវអញឡានអស់សាំងឈប់កែងរាំងបណ្ដាផ្លូវឡានរុញមិនទៅស្ទះគេពីផ្លូវហៅកូលីងបំដេញស្រីស្រស់ទូមិនដេញចេញមកឈរហើយធ្វើមកជូមុំដូចគុំនោះមិនគួរយកគេចោលបណ្ដាផ្លូវខ្ញុំឃើញស្រីល្អគេក៏ឈរធ្វើមកក្រញើចិត្តមងសៅអោស្រីពើខ្មៅគេអងអ្នកសាខ្ញុំតាទៅចិត្តភ្នែកសំឡឹងហើយសួរអ្នកថាអ្នកស្រស់ជីវ៉ាជីងសេលីកាអស់សង្កណ្ដាលផ្លូវរូបស្រងតែបាក់ខាងឈងសក់ភ្នែកសំឡងហើយសួរខ្ញុំថាតែប្រុងជីវ៉ាទៅណាមកណាដូចតាញ៉ាតាមផ្លូវអញឡានអស់សាំងឈប់កែងរាំងបណ្ដាលផ្លូវឡានរុញមិនទៅស្ទះគេពីផ្លូវអូលីងមកដេញ
ីស្រស់តូមនិញចេញមកធោះឲ្យធ្វើមកជូមុខដូចគុំនោះមិនគួរយកគេចោលតណ្ដាផ្លូវខ្ញុំឃើញស្រីល្អវាក៏ឈរធ្វើមុខក្រញើដួងចិត្តមកសើចអោស្រីពើខ្មាស់គេអស់អ្នកសាដើរទៅចិត្តយកញឹមដាក់ហើយសួរនាងថាតែស្រស់ជីវ៉ាជីងសេលីកាអស់សាំងទៅណាទៅបាទមិត្តរីរបស់យើងមិនថាជីឡានឬជីម៉ូតូទេកុំភ្លេចមើលសាំងកុំឲ្យអស់សាំងតាមផ្លូវអ่ะមកប្រញើទួងចិត្តមងសាំងអោស្រីពើខ្មាស់គេអស់អ្នកសាខ្ញុំឈរទៅចិត្តព្រែសំឡឹងហើយស្រែកថាតែស្រស់ជីវ៉ាជីសេលីកាអស់សាំងតាគុណបាទអរគុណសម្រាប់ស្នោតែដៃផងដែរបាទស្រីស្រងសង្ហាជីកូនឆ្មាកាត់វត្តភូមិគេជីកូនឆ្មាមិនគេជីសិរីកាណាជីគេជីសិរីកាសិរីកាហ្នឹងឯងគេឡានសិរីកាឡានស្ពួរអូដែលមានឡានស្ពួរជីអត់អត់ចាចុះចង់សួរលោកចំជឿនវិញធ្លាប់ជីសិរីកាអត់អត់ធ្លាប់ជីទេធ្លាប់តែទួសាច់ឈាមនេះសុំថ្ងៃមុនឃើញថតប្រហងដូចតែខ្ញុំដែរនឹងលួចថតរូបឡានគេដែរសិរីកាទៅចាជំរាបសួរលបងជឿនណាអើយសួរអ្នកកំឡងអើយកំឡងអញតាមមានកូនមកអីខាងនោះមានសួរអ្នកកំឡងមិនមានសួរលបងជឿនណាជំរាបសួរកញ្ចប់អើយមើលមុខមកខ្ញុំឈ្មោះកញ្ចប់សំហ៎សំសំអូនបាទសំអត់បាទអបអសាទរឈ្មោះគាត់មួយមកអាឈ្មោះថ្មីណាបាទចាប់ពីនឹងដាក់ចាប់ពីថ្ងៃនេះទៅដូរឈ្មោះឲ្យគាត់កៅសាហានៅកៅស្រីជ្រប់មានឈ្មោះអ្នកចាប់អើយអឺមកហើយអ្នកអឿនអូនោះហ៊ីអឿនអឿនជំនន់ជំនន់ជំនន់ទូកុនគុំមឿនអីតាំងពីគ្នាសង្ហាមើលបងសង្ហាអីមកហើយលបងស្វាអើយអញនោះបងប្អូនគាត់ថាឈ្មោះស្វាសំគាត់ហ៎សំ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 ឡេងធាប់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 បងប្អូនណាខ្លះថាខ្ញុំដូចស្វាលើកដៃមើលអូច្រើនឥឡូវបើគិតថាខ្ញុំដូចស្វាទះដៃមួយអូអរគុណអរគុណបាទចាឥឡូវសំខាន់លបងជឿទេបាទចាមិនអីថៃនោះអឺអ្នកភាសាគ្នាសិនណាពីអ្នកណាមិនដែរលបងជឿលវលច្រើនទេអើនិយាយទៅប្រហែលខែហ្នឹងលវលច្រើនគឺឃើញមុខតាមរោងការរោងការអរេលវលគាត់ចាប់ថតអរេឃើញឥឡូវចេញថតច្រើនចាថតសួតលវលអីណាចាចង់និយាយថាថតសួតមើលចាលោកជឿនពេលដែលលវលច្រើនអញ្ចឹងសុខភាពអត់អីទេណាយើងរត់ការងារអីរួចណាមានពេលខ្លះយើងអាចប៉ះពាល់សុខភាពដែរដោយសារហត់ពេកណាមិនដោយសារហត់ទេដោយសារអាសាប្រហុកហើយទឹកគ្រឿងញឹកពេកចាពីជនតារាចម្រៀងក៏ចូលចិត្តប្រហុកណាបងណាចាមើលចំពោះបងមិនបងតមទេទឹកប្រហុកទឹកត្រីអីនិយាយទៅញ៉ាំទាំងអស់អត់ដែរតមចាចាមុខនេះតែមិនតមទេបែបខ្មែរខ្មែរតមមុខខ្មែរខ្មែរចេះបរហូខ្មែរតមអីនោះផ្លូវងន់អេរ៉ូទីអីហ្នឹងហើយចាអរគុណចាយើងមានជាកាដូពីភេសជ្ជៈអាដេក៏ដូចជាតែអាដេប៉ិនកាដូមិនមានតែមួយទេណាកាដូមានពីរចាអូខ្ញុំថាតែអាដេគាត់ខែនេះអានេះរបស់ខ្ញុំមកមើលតារាគេជួយគូក្លៀនរបស់គេអត់ទេឃើញដាក់មួយមួយទៀតគាត់ប៉ះមកគាត់ប៉ះមកអឺបានតែខ្ញុំដាក់ឲ្យមួយតោះអរគុណច្រើនហើយជាទីក្នុងឱកាសនេះខ្ញុំបានសូមថ្លែងអំណរគុណសម្រាប់ស្ថានីយ៍ទូរទស្សន៍ CTV ក៏ដូចជាអ្នកដឹកនាំនៅកម្មវិធីដែលតែងតែផ្ដល់កិត្តិយសសម្រាប់រូបខ្ញុំបាទបាទគ្រប់កម្មវិធីជាពិសេសគឺអ្នកដឹកនាំនឹងមេខ្ញុំណាបាទអរគុណបាទអ្នកគ្រប់គ្រងកម្មវិធីបាទចាបងចាគ្រប់គ្រងនឹងក៏មេខ្ញុំដែរបាទ
បាទហើយសូមថ្លែងអរគុណសម្រាប់បាទកម្មវិធី AD ដែលបានផ្តល់កិត្តិយសកម្មវិធី AD ហ្នឹងខ្ញុំធ្វើទីកោបាទអូបើអត់ប្រាប់អត់ដឹងទេបងប្អូនបាទស្មានតែអ្នកលើកអវ៉ាន់មកឲ្យមិញហ្នឹងបងអើយកុំប្រកែប្រកាន់អីដើមឆ្នាំនេះរៀងកធៈកធៈបាទអូចិត្តចឹងអត់កធៈអីទេចុងសប្តាហ៍បាទស្អែកថ្ងៃអាទិត្យបាទដល់ពេលថ្ងៃច័ន្ទងំទៅស្រោចទឹកម្ដងតែបើខ្ញុំទៅ3 4អ្នកហ្នឹងក៏អត់រួចខ្លួនដែរហៅទៅទាំងអស់ជួយហៅគ្នាទៅផងទៅស្រោចទឹកលែងសាប់តោះអរគុណបាទអរគុណអរគុណហើយក៏សូមជូនពរដល់បាទក្រុមហ៊ុន AD កាន់តែមានអតិជនគ្រប់គ្រងកាន់តែច្រើនបាទលក់ដាច់ច្រើនច្រើនបាទសូមអរគុណអរគុណជួបគ្នាពេលក្រោយណាអរគុណបាទអរគុណអរគុណបាទអរគុណសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនចង់បានលោកគីស៊ីអាចដែរទេតោះក្រឡុក AD ក្រឡុកទាំងអស់គ្នា AD ក្រឡុកចែកអស់ចាម៉ូតូហុងដា PCH PCH ទូរស័ព្ទ iPhone X លុយសុទ្ធជាច្រើនរង្វាន់ទៀតចង់បានម៉ូតូ PCH ទេតោះក្រឡុកក្រឡុក AD ក្រឡុក AD លេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្រីញ៉ាំវិណៃស្បែកស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook for វិណៃ Drink ទស្សនិកជនជាទីមេត្រីក្រុមការងារតាអដេកូលែនជហ៊ុយដងនិងប្រពន្ធរង្វាន់ម៉ូតូ Honda PCH ឆ្នាំ2018មួយគ្រឿងដល់អ្នកញ៉ាំនិងលុយពីលានរៀលដល់អ្នកលក់នៅស្រុកវាស្រែខេត្តកណ្ដាលក្រុមគ្រួសារចាស់ជរាទីតក្រទាំង23គ្រួសារដែលនៅភូមិជិតនោះទទួលបានអង្ករ20គីឡូមីមួយកែទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរតាដែកគូលេនជួយដូង2យួរនិងថវិកា25000រៀលតោះរកចាំមើលជាមួយខ្ញុំទាំងអស់គ្នាសូមជេងជាទីមេត្រីមុននឹងធ្វើការប្រកាសជូនរង្វាន់ជូនដល់អ្នកឈ្នះសូមជួបជាមួយនឹងក្រុមការងារតាអាដេកូលីនចុងហួយដូងនៅក្នុងកម្មវិធីមូលនិធិសប្បុរសធម៌ជាមួយសិនបងប្អូនទាំងអស់គ្នាជំរាបសួរជំរាបសួរបងបងប្រុសមានឈ្មោះអ្វីដែរខ្ញុំឈ្មោះផាត់វណ្ណរិទ្ធភូមិនេះគេហៅថាស្រុកភូមិអ្វីដែរបងនៅភូមិនេះភូមិប្រៃត្រែងឃុំចំណងភូមិស្រុកកិស្វាយខេត្តកណ្ដាលពុំមិនបានបងបានម៉ូតូហុងដា PCH ឆ្នាំ2018ពីតាអាដេកូលិនចុងហួយដូងទៅធ្វើការមកវិញយើធ្វើការហត់ពេកអញ្ចឹងណាចាបាទចូលនេះទិញមកដបមកហូបទៅហើយដល់ពេលខ្ញុំមូតកមកដបទៅវាភ្ញាក់ដែរហ្នឹងឃើញអសរដាក់ដាហុងដាហើយខ្ញុំក៏សួរគេសួរឯងហ្នឹងហ្នឹងមិននោះភ័យឬក៏អដែរដូចចង់ភ័យផងអផងដូចសុវ័យមិនមិនមិនដឹងហ៎ដល់ពេលខ្ញុំសួរគេគេក៏ថាមិនទៅបងគាត់ថាអូខ្ញុំត្រូវរង្វាន់ម៉ូតូមួយហើយអូហោសូមដំណឹងក្រុមហ៊ុនប្រកាសជូនសាម៉ូតូជូនដល់បងប្រុសសុវណ្ណរិទ្ធសំឡេងស្វាគមន៍ទាំងអស់គ្នាចាំបងរិទ្ធបងអាចប្រាប់ខ្ញុំបានអត់ថាបងទិញតាអាដេកូលិនចុះហុយដងដាក់ត្រូវរង្វាន់ម៉ូតូ Honda PCX នេះនៅកន្លែងណាជំនួសបងចាបងស្រីគឺជាអ្នកលក់តាអាដេកូលិនចុះហុយដងឲ្យបងប្រុសដែលត្រូវរង្វាន់ម៉ូតូ Honda PCX នេះមែនទេចាចាចាសូមចែកដំណឹងក្រុមហ៊ុនប្រកាសជូននៅទឹកប្រាក់2លានរៀលជូនដល់បងស្រីយូដានីសូមលេខសាកុំទៅដែលលេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្ត្រីញ៉ាំវិណៃស្បែកស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook for វិណៃ Drink បងប្អូនដឹងទេភាសាអង់គ្លេសមានចំនួន26តួឲ្យច្បាស់បើសរសេរមិនច្បាស់ខ្ញុំចាំអត់អស់ទេអូវីតាមីនឲ្យអេនីមកខ្ញុំទឹកដោះគោ AD ជំនួយសុខភាពកុមាររួមមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃទឹកដោះគោ AD ញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យសុខភាពល្អរាល់ថ្ងៃ AD លេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃ
V9 មានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំ V9 លូតលាស់ឆ្លាតវៃស្រីញ៉ាំ V9 ស្បែកស្អាតចាស់ញ៉ាំ V9 សុខភាពល្អ V9 ញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook V9 Drink សូមស្វាគមន៍មកកាន់រាប់បន្តនៅក្នុងកម្មវិធីការប្រគំតន្ត្រី AD ទី15ចា៎ពីសบายនេះនៅក្នុងកម្មវិធីតន្ត្រី AD របស់យើងនៅតែបន្តផ្ដល់ជូននូវភាពរីករាយជូនដល់ពុកម៉ែបងប្អូនជានិច្ចព្រោះថាយើងមិនធ្វើឲ្យបងប្អូនទាំងអស់គ្នាដែលជាប្រិមិត្តទ្រុលតេសកិជនរបស់ទ្រុលទូអាស៊ីអាគ្នេយ៍ខកបំណងឡើយនៅក្នុងកម្មវិធីរបស់យើងគឺតែងតែឆ្នៃនៅអ្វីដែលជាភាពផ្លែផ្នែកជូនដល់បងប្អូនទាំងអស់គ្នាក៏ដូចជាតារាកិត្តិយសដែលចូលរួមហ្នឹងគឺគាត់តែងតែលើកយកនូវបទចម្រៀងដែលល្បីល្បីថ្មីថ្មីដើម្បីផ្ដល់ជូននូវការកំសាន្តអារម្មណ៍រីករាយនៅក្នុងពេលវេលានេះចា៎ដូច្នេះដែលបងប្អូនទស្សនិកជនបានទទួលជ្រាបអញ្ចឹងថាការរៀបចំនៅក្នុងកម្មវិធីតន្ត្រី AD របស់យើងមិនថាវគ្គទី1ទី2ទី3រហូតដល់វគ្គចុងក្រោយគឺសុទ្ធតែជាវគ្គសប្បាយរីករាយជាពិសេសនៅក្នុងសប្តាហ៍នេះយើងបានជម្រាបជូនទៅដល់បងប្អូនហើយតាំងពីសប្តាហ៍មុនមកម្ល៉េះថាវត្តមានតារាកិត្តិយសដែលគាត់ចូលរួមនៅក្នុងសប្តាហ៍នេះគឺជាតារាកិត្តិយសផ្នែកនារីដែលកំពុងតែទទួលជាប្រិយភាពខ្លាំងមែនទែនពីសំណាក់បងប្អូនដូចជាយុវវ័យរបស់យើងចា៎ចង់ដឹងថាការចូលរួមនៅក្នុងកម្មវិធីតន្ត្រី AD របស់យើងនៅវត្តមានរបស់គាត់សាជាថ្មីនេះគាត់មានអ្វីដែលប្លែកបាត់ចម្រៀងពីរូបដូចយ៉ាងណាបន្តិចទៀតបងប្អូននឹងបានជួបប៉ុន្តែយើងក៏មិនភ្លេចដែរនៅមជ្ឈឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងដែលមានដូចជាន້ອງជួនលោកអ្នកដោយ V9 Drink V9 គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន C វីតាមីន D វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំ V9 លូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំ V9 ស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំ V9 សុខភាពល្អ V9 មានរង្វាន់ជាច្រើនដូចជា Motor Honda PCX មានសុទ្ធ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងលុយសុទ្ធជាច្រើនរង្វាន់ទៀតវិណាញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែមសូមតេតតមកកាន់ page Facebook V9 Drink បាទសូមអរគុណដល់តែ AD តែ AD ចែកមហារង្វាន់លុយសុទ្ធម៉ូតូ Honda PCX មានសុទ្ធ 1G 5G និង1ដំឡឹងទូរស័ព្ទដៃ iPhone X នៅរង្វាន់ផ្សេងៗជាច្រើនទៀតរាល់អតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ0175600600សូមអរគុណតាអាដេគូលៀនចហួយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតាអាដេគូលៀនចហួយដូងមានវីតាមីនជាច្រើនជាពិសេសចហួយដូងពីធម្មជាតិ 100% តាអាដេគូលៀនចហួយដូងមានរង្វាន់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនរង្វាន់ទៀតតែអាដេគូលៀនចហួយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអាដេគូលៀនចហួយដូងឆ្ងាញ់មានរង្វាន់នំជឿលោកអ្នកជាបន្តទៀតដោយអាដេកឡុកអាដេកឡុកមានរសជាតិឆ្ងាញ់និងមានចហួយអាដេកឡុកមានពីររសជាតិរសជាតិទំពាំងបាយជូរនិងរសជាតិស្ទ្រូប៊ឺរីអាដេកឡុកចាច់អស់ចាអស់ចាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនទៀតអាដេកឡុកក្លុកហើយបានញ៉ាំអាដេកឡុកឆ្ងាញ់ថែមមួយដបទៀតទំនាក់ទំនងទូរស័ព្ទលេខ0175600600បាទសូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសូមអរគុណភេសជ្ជៈពេលកម្លាំង AD ភេសជ្ជៈពេលកម្លាំង AD មានរសជាតិឆ្ងាញ់បង្កើនធម៌ពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12 ជំនួយខួរក្បាលអារម្មណ៍ស្រស់ថ្លាតូរីនមកបាត់កងុយគេនិងកាត់បន្ថយជាតិស្រវឹងទិញភេសជ្ជៈពេលកម្លាំង AD មានឱកាសឆ្នាំវ៉ាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរបស់ផ្សេងៗជាច្រើនរបស់ទៀតភេសជ្ជៈពេលកម្លាំង AD ឆ្ងាញ់ពេលកម្លាំងខ្លាំងដូចតោអរគុណដូច្នេះបងប្អូនកំពុងតែតន្ទឹងរង់ចាំចង់ដឹងថាក្នុងវគ្គនេះវត្តមានតារាកិត្តិយសរូបណាដែលគាត់នឹងបង្ហាញខ្លួននិងបកស្រាយបទចម្រៀងមុននឹងជួបសូមផ្ដល់ជាស្នូទាំងដៃទាំងអស់គ្នាអរគុណអរគុណ
ក៏សូមតែបងរីជម្រាបខ្ញុំនៅមេបតទៀតParty.
party baby clap throw we clap throw leng mok rom tam chong wa tam chong wa tam ba leng leng ke leng hoy chom mok rom leng kom kret kho khoy kom kho khoy we teang oh everybody look at me but the kind my body so sexy chom ma ni chom ma ni chom ma ni welcome to my party come on baby yeah chom mok rom ma baby kom te kat chom baby yeah this my party អរគុណចាអរគុណសរតណៃបាទជំរាបសួរបងបាទជំរាបសួរចាជំរាបសួរបេប៊ីឃើញតែស្រស់ស្អាតមែនទេថ្ងៃហ្នឹងមកស្រស់ស្អាតណាស់បាទអត់ទេថ្ងៃនេះមកស្អាតរហូតហ្នឹងមិនដូចមិនបានទេនេះគេក៏ស្អាតដែរស្អាតគេស្អាតរហូតមកចូលល្អមែនដែរចសើនេះម្សៅកក់លើគោករូបសម្បត្តិក៏ស្អាតអត់ទេខ្ញុំក៏សើគាត់តាបងប្អូនមិនអញ្ចឹងគេស្អាតស្អីដើរចេញទៅណាបាទទៅចូលរង្វាន់ថែមអញ្ចឹងមែនអត់អត់តន់អត់ទៅថាចេះមែនស្ដាប់ពីខ្ញុំក៏សើអត់ចូលណែអត់ទេ baby និយាយត្រូវមែនមើលយូរទៅអត់ចូលមែនអានេះមិននឹងមើលផ្លែផ្លែដល់គេគេចេះយកពាក្យនិយាយលេងខ្ញុំការពុតខ្ញុំនិយាយលេងខ្ញុំពិបាកនឹងធ្វើចិត្តសើបងឯងខ្ញុំស្រឡាញ់ច្រឡាញ់ចរិត baby និយាយមែនណាស្រឡាញ់ចរិតកូននឹងជាមនុស្សដែលដូចធំចាស់រស់រីខ្ញុំតែគាត់ស្រឡាញ់និយាយត្រង់ត្រង់អត់មានពុតពុតអីទេខ្ញុំខ្លាំងខ្ញុំខ្លាំងវិញមកយើងអញ្ចឹងឯណាប៉ុន្តែនៅក្រោយខ្នងនិយាយពីថាពុតពុតណាពុតណាមុខស្អាតហើយចរិតក៏ល្អទៀតចរិតក៏ល្អទៀតចរិតខ្ញុំល្អខ្ជូតក៏អត់ស្រឡាញ់តាមឈ្មោះតាមរូបរាងតាមរសជាតិខ្ញុំបងអើយវាបាត់ទេអីម៉ាក់អេសំខាន់វគ្គនេះស្រី3នេះបើចោហីខ្លាំងឯណាស្រី3អឺមិនស្រី3 4អូ4ឆាចុងវិញថ្ងៃនេះស្អាតមែនអីសម្រាប់ឈុកហ្នឹងគេទៅនេះអឺ baby ឥឡូវសួរចាការឈុកឲ្យបោកលុយមើលមកឈុតហ្នឹងអស់មកគេញ៉ៅច្រាមមកលែងហ្នឹងណាតែសំខាន់មកមីគេមកតែឃើញស្អីស្អាតរវាក់ខ្ទើយបត់កហ៎អូយសាក់មើលចាមកចូលមកតែយូរបងប្អូនខ្ញុំមិនចង់ចង់បាយចង់និយាយហែកគេវិធីកោប្រុសហើយមិនដែលឃើញវិធីកោណាស្លៀកពាក់ដូចគាត់ចឹងឯងចឹងមិននិយាយបងធម្មតាយើងស្លៀកខោយើងមិនស្លៀកធំនេះគេចុះគាត់ខោពីខ្ញុំម្ដងទៅនេះអាឡេកថាបងបងខោគាត់នេះក៏បងបងខ្ញុំមកផ្លាក់ទៀតឯដល់ផ្លាក់ទៅយកខោទៅយកខោនៅហាងគេដល់ផ្លាក់គេចេះមិនយកឲ្យលុយគេតែប៉ិនខ្ញុំមិនមែនចង់មើលឯងតែខ្ញុំជីវិតបន្តទៅខ្ញុំខ្ញុំវិច័យដន់អូខ្ញុំវិច័យដន់ទេកំពុងលក់លក់លក់ឲ្យទៅចេះគាត់មើលរៀងខ្លួនឯងគាត់ធ្វើចឹងឯងគាត់រួមគាត់ធ្វើស៊ីចឹងមើលតារាចម្រៀងតារាចម្រៀងល្បីប៉ុណ្ណាឯងឃើញបរោះគេផ្លាក់ហើយបាយដឹងខ្ញុំធ្វើចឹងដើម្បីអីអត់គ្មានដើម្បីអីទេយើងយ៉ាងណាយើងជានារីភេទគឿងគេផ្លាស់អាយក៏លេខភ្នែកចេញអត់ទេគាត់តែលេខភ្នែកមកតែគេបងឯងគាត់ថាគេថាបងឯងហ្នឹងស្រីដូចគ្នាអីមានឯងធ្វើខ្លាចគេមើលស្រីដូចគ្នាមែនអារម្មណ៍ស្រីដូចគ្នាប៉ុន្តែអានោះមែនស្រីណាខ្ញុំធ្វើចឹងដើម្បីបដងគ្រោះទេតាមប៉ិតនោះស្រីតសាក់តានេះប៉ុន្តែដងបវាក់ឆ្ងក់ជាងសតូទៀតខ្លាចខ្ញុំចាប់មកអើហ្នឹងចិត្តឯងអរគុណមកសំជើញចាឆែអរគុណឆែអូនណែណាគេអត់តារាគេយូរអញ្ចឹងឯងគេឲ្យចិត្តចិត្តតែសំជើញតារាគេយូរមកចាស់ខ្ញុំតិចទៀតឲ្យគេតិចទៀតមកជូនស្រីស្អាតទេធ្លឹបឡឡឡអញ្ចឹងបេប៊ីស្រាតខោកវត្តលើឆាតហ្នឹងឡាអឺយ៉ាបងនិគីជួយនិយាយធ្វើឲ្យបាននិយាយទៅប្អូនខ្ញុំសុភាពបាទចង់ហាយគេពីមុននេះមកតាសំជើញអាទេអរគុណចាអរគុណដល់ចាមិនសួរមកម៉ាក់ទៅយើងមានពីមុនមួយថ្ងៃ5 10ពេលលើថ្ងៃម៉ានហើយបាទអមពីមុនមួយថ្ងៃ5 10ឥឡូវឡើងមក5 20 20អូចាមិនពីមុនឲ្យបងប្អូននោះច្រើនថាគាត់ទៅចូលស្តង់តលឿនស្តង់អីគេកាលមុនមិនដាក់លក់
ឲ្យជប់ហាច់តែគេគ្នាឯងឆ្ងល់ឡើយនេះអូមិនហាច់គេទេកណ្ដងជេរទៀតណោះឥឡូវចង់សួរបន្តិចពីអ្នកហ្នឹងស្គាល់គ្នាប៉ុន្មានឆ្នាំដែរហើយបើតែប៉ុន្តែខ្ញុំស្គាល់គាត់យូរឆ្នាំហើយបើតែចរិតនៅដដែលអត់កែហើយណៃចរិតងៀបមនុស្សងៀបចាអត់គាត់នៅតែអាដែរបាទគាត់គឺរីកខ្ញុំផ្ដល់កដោដល់រូបនេះខ្ញុំផងដែរចាហើយអឺសាននេះមកតែប៉ុន្តែមានបទថ្មីជូនបងប្អូនប៉ុន្តែរៀបចំអត់ទាន់ហើយហើយបទចម្រៀងថ្មីនេះខ្ញុំគឺនឹងចេញនៅក្នុងផលិតកម្មថោនៅពាក់កណ្ដាលខែ1នេះហើយអូលោកពុកតាចង់សួរកញ្ញា baby ផងឃើញតាមសារព័ត៌មានក៏បាននិយាយថាអួតលួនអីរយមិនត្រឹមតែជាតារាសម្ដែងតារាចម្រៀងហើយនេះទេឥឡូវនេះដូចជាចូលទៅអឹមសៃមួយទៀតអឹមសៃអឹមអីយ៉ាប់មកនំអាចខ្ញុំអឹមស៊ីទេគឺថាដូចជាចូលផលិតកម្មដែរចាអូយពិសេសមែនតើណាចានិយាយទៅគឺនាងខ្ញុំកំពុងតែត្រៀមចេញជាមួយនឹងបាត់ថ្មីថ្មីសម្រាប់ទៅជួបបងប្អូនតាប៉ិតថាចង់យកមកបង្ហាញដែរប៉ុន្តែគ្រាន់ថាយើងរៀបអត់តន់ស្រួលអញ្ចឹងខ្លាចខុសឆ្គងអញ្ចឹងទៅចាំរៀបចំហើយចេញ full អូយោនៅក្នុងផលិតកម្មថោនជាផ្លូវការនឹងខ្ញុំនឹងយកបកស្រាយជូនបងប្អូនតាអញ្ចឹងសង្ឃឹមថាអាជីពថ្មីរបស់ baby ទទួលបានជោគជ័យនឹងមានការគ្រប់គ្រងពីបងប្អូនកាន់តែខ្លាំងណាចាចាអូ baby នឹងតែជោគជ័យបាត់ហើយឥឡូវបានចូលថោនពេញសិតហើយពីមុននៅផលិតកម្មផ្ទះបាយភាពយន្តចាបាយដល់ពេលជឿយូរយូរទៅពីផ្កាប់បាទចាអូខេអរគុណច្រើនអរគុណមានវាក្រោយចាអរគុណជួបគ្នាវាក្រោយយូរយូរខ្ញុំតិចទៅទៅមុនអាចគេអាយផេតហ្នឹងឯងនៅអីជៀបលៀបបងប្អូនចាអរគុណទៅពេលនេះកម្មវិធីអន្តរជាតិរបស់យើងសូមអនុញ្ញាតសម្រាប់ផេតសិនជូនកដោជូនវិណៃខ្ញុំដងហើយជូនកដោជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុំញ៉ាំវិណៃលូតលាស់ទៅឆ្លាតវៃស្រីញ៉ាំវិណៃស្បាយស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook វិណៃ Drink ភេសជ្ជៈបើកម្លាំង AD មានរសជាតិបង្កើនថាមពលខ្លាំងក្លាពេញភេសជ្ជៈបើកម្លាំង ADមានឱកាសឈ្នះរង្វាន់សន្ធឹកសន្ធាប់ជាច្រើនដូចជាម៉ូតូហុងដា100គ្រឿងលុយសុទ្ធ150លានរៀលភេសជ្ជៈ AD ឆ្ងាញ់បើកម្លាំងខ្លាំងដូចតោទស្សនកិច្ចជាទីមេត្រីថ្ងៃនេះអ្នកតកៅឈ្នះនៅរង្វាន់ម៉ូតូហុងដា PCA ឆ្នាំ2018ពីគម្របដបតែ AD ទៀតហើយមិនឈ្មោះអ្វីដែរជីបចន្ទធូភូមិអង្គប្រង្គរឃុំចន្លងស្រុកត្រាងខេត្តតកៅប្រកល់សាម៉ូតូជូននៅបងស្រីជីបចន្ទទទួលបាននៅលុយ2លានរៀលពីតាអាដេគឺបងស្រីដាវីប្រកបនៅលុយ2លានរៀលដល់បងដាវីសម្រាប់បងប្អូនសាតាទាំងអស់គ្នាអាដេលេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុំញ៉ាំវិណៃលូតលាស់ទៅឆ្លាតវៃស្រីញ៉ាំវិណៃស្បាយស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Festival for V9 Drink បងប្អូនដឹងទេភាសាអង់គ្លេសមានចំនួន26តួឲ្យច្បាស់បើសរសេរមិនច្បាស់ខ្ញុំចាំអត់អស់ទេទឹកដោះគោ AD ជំនួយសុខភាពកុមាររួមមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃទឹកដោះគោ AD ញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យសុខភាពល្អរាល់ថ្ងៃ AD លេខ1គុណភាព ISO 22000សិក្ខាកាមជាទីមេត្រីក្រុមការងារតាអាដេកូលិនចុហ៊ុយដងនិងប្រពន្ធរង្វាន់ម៉ូតូហុងដា PCH ឆ្នាំ2018មួយគ្រឿងដល់អ្នកញ៉ាំនិងលុយ2លានរៀលដល់អ្នកលក់នៅស្រុកវាស្វាយខេត្តកណ្ដាលក្រុមគ្រួសារចាស់ជរាទីតក្រទាំង23គ្រួសារដែលនៅភូមិជិតនោះទទួលបាននៅអង្គរ20គីឡូមីមួយកែសទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរតាអាដេកូលិនចុហ៊ុយដង2យួរនិងថវិកា25,000រៀលតោះរងចាំមើលជាមួយនេះខ្ញុំទាំងអស់គ្នាសូមជេងមត្រៃមកនឹងធ្វើការប្រកួតជួនរង្វាន់ជួនដល់អ្នកឈ្នះសូមជួបជាមួយនឹងក្រុមការងារតាអាដេគូលីចុហ៊ុយដូងនៅក្នុងកម្មវិធីមូលនិធិសប្បុរសធម៌ជួនសិនជំនួសលោកយាយលោកតាអ៊ំពូមីម
បងប្អូនទាំងអស់គ្នាជំរាបសួរបងបងប្រុសមានឈ្មោះអ្វីដែរខ្ញុំឈ្មោះផាត់វណ្ណរិទ្ធភូមិនេះគេហៅថាស្រុកភូមិអ្វីដែរបងនៅភូមិនេះភូមិប្រែកត្រែងឃុំចំណងភូមិស្រុកកេសស្វាយខេត្តកណ្ដាលពុំមិនបានបងបានម៉ូតូហុកដា PCH ឆ្នាំ2018ពីតាដេកូលិនចៅហួយដងទៅធ្វើការវិញធ្វើការហត់ពេកអញ្ចឹងចាបាទចូលនេះទិញមកដបមកហូបទៅឲ្យដល់ពេលខ្ញុំមូតកមកដបទៅវាភ្ញាក់ដែរហ្នឹងឃើញអសរដាក់ដាហុងដាហើយខ្ញុំក៏សួរគេសួរឯងហ្នឹងគឺនោះភ័យឬក៏អដែរដូចចង់ភ័យផងអផងដូចសុបាយទីមិនដូចមិនដឹងទេដល់ពេលខ្ញុំសួរគេគាត់ថាមិនទេបងគាត់ថាអូខ្ញុំត្រូវរង្វាន់ម៉ូតូមួយហើយអូហូសូមដំណឹងក្រុមហ៊ុនប្រកោជូនសាម៉ូតូជូនដល់បងប្រុសសុវណ្ណរិទ្ធសំឡេងស្វាគមន៍ទាំងអស់គ្នាចាបងរិទ្ធបងអាចប្រាប់ខ្ញុំបានអត់ថាបងទិញតែអាដេកូលិនចុហុយដងដែលត្រូវរង្វាន់ម៉ូតូ Honda PCX នេះនៅកន្លែងណាបងស្រីគឺជាអ្នកលក់តែអាដេកូលិនចុហុយដងឲ្យបងប្រុសដែលត្រូវរង្វាន់ម៉ូតូ Honda PCX នេះមែនទេចាចាចាសូមចែកដំណឹងក្រុមហ៊ុនប្រកោជូនទឹកប្រាក់2លានជូនដល់បងស្រីយូដានីសូមលេខសាកម្មតាមអាដេលេខ1គុណភាព ISO 22000ចង់បានម៉ូតូ PCX ដែរឬទេតោះក្រឡុក AD ក្រឡុកទាំងអស់គ្នា AD ក្រឡុកចែកអស់ចាម៉ូតូ Honda PCX PCX ទូរស័ព្ទ iPhone X លុយសុទ្ធជាច្រើនរង្វាន់ទៀតចង់បានម៉ូតូ PCX ទេតោះក្រឡុកក្រឡុក AD ក្រឡុក AD លេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្ត្រីញ៉ាំវិណៃស្បៃស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook វិណៃ Drink វិធីការប្រគំតន្ត្រី AD 2018 19គេមើលចាប់សិនមើល19គេចាប់សិន18ត្រៀមខ្លួនឆ្នាំថ្មី2019អត់មានត្រៀមខ្លួនត្រៀមអីទៀតទេថ្ងៃនេះថ្ងៃទីប៉ុន្មានហើយត្រៀមអីទៀតឆ្នាំបារាំងទេឆ្នាំខ្មែរមិនទាន់ឆ្លងអើអត់ទេគេនិយាយថា2019ដល់ពេលខ្មែរគេនិយាយពុទ្ធសករាជវិញហើយពុទ្ធសករាជ2000ហើយ2563 60ចូលវិញចង់និយាយចូលវិញ63ចូលវិញ63ឥឡូវនេះ62ទេប៉ុន្តែទេវតាឆ្នាំហ្នឹងឈ្មោះអីនេះឆ្នាំចាស់យើងនេះបងសេនាសេនាឆ្នាំចាស់ឆ្នាំចាស់ហ្នឹងណាបាទទេវតាអឺឈ្មោះគេពលាមិនគេទេវតាឆ្នាំចាស់ឈ្មោះចាំវគ្គក្រោយចាំរនុកសិនប៉ុន្តែសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏មិនអាចបំភ្លេចបានម្ចាស់ឧបត្ថម្ភកម្មវិធីមានដូចជានាំជូនលោកអ្នកដោយ V9 Drink V9 គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន C វីតាមីន D វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំ V9 លូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំ V9 ស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំ V9 សុខភាពល្អ V9 មានរង្វាន់ជាច្រើនដូចជាម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងលុយសុទ្ធជាច្រើនរង្វាន់ទៀត V9 ញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែមសូមតាមមកកាន់ Page Facebook V9 Drink បាទសូមអរគុណដល់តែ AD តែ AD ចែកមហារង្វាន់លុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទដៃ iPhone X និងរង្វាន់ផ្សេងៗជាច្រើនទៀតរាល់អតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ017 500 600សូមអរគុណតា AD កូលិនចហួយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតា AD កូលិនចហួយដូងមានវីតាមីនជាច្រើនជាពិសេសចហួយដូងពីធម្មជាតិ 100% តែ AD កូលិនចហួយដូងមានរង្វាន់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនរង្វាន់ទៀតតែ AD កូលិនចហួយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែ AD កូលិនចហួយដូងឆ្ងាញ់មានរង្វាន់នាំមកជូនលោកអ្នកជាបន្តដោយ AD កឡុក
អាដេកឡុកមានរសជាតិឆ្ងាញ់និងមានចហួយអាដេកឡុកមានពីររសជាតិរសជាតិទំពាំងបាជូនិងរសជាតិស្ទ្រូប៊ឺរីអាដេកឡុកចែកអស់ចាអស់ចាលុយសិន60លានរៀលម៉ូតូហុងដាភីសអេសមានសិន 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតអាដេកឡុកក្លុកហើយបានញ៉ាំអាដេកឡុកឆ្ងាញ់ថែមមួយដបទៀតទំនាក់ទំនងទូរស័ព្ទលេខ017 500 600សូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសមគុណភេសជ្ជៈពឹកកម្លាំង AD ភេសជ្ជៈពឹកកម្លាំង AD មានរសជាតិឆ្ងាញ់បង្កើននូវធម៌ពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12 ជំនួយគូក្បាលអារម្មណ៍ស្រស់ថ្លាទូរីមបាត់កងុយគេនិងកាត់បន្ថយជាតិស្រវឹងទាំងភេសជ្ជៈពឹកកម្លាំង AD មានការឆ្នៃរន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូហុងដា PCH ឆ្នាំ2018មានសិទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនរង្វាន់ទៀតភេសជ្ជៈពឹកកម្លាំង AD ឆ្ងាញ់ពឹកកម្លាំងខ្លាំងដូចតោបាទអរគុណច្រើនសម្រាប់ពេលនេះយើងទៅជួយជាមួយនឹងតារាកិត្តិយសរបស់យើងបន្តទៀតចង់ដឹងថាតើគាត់បកស្រាយបទចម្រៀងបែបមនោចេតនាឬក៏យ៉ាងណាប៉ុន្តែសូមប្រាប់ជាសម្លេងទៀតឯងមួយសិនWhat a song solo kay ni hai dai sai ha have no kru khnia dai swak me trai nung sai ha dina min sai ha na na dina te min sai ha pat sai ha pat sok san wo na na dina min sai ha pat sai pat hai na ta bo phleu nyung kho min sai ha o khruy pru sai ha ri ri pru sai ha min ob san bo ko min ha sdai chop chop no sai ha dam pro trai pru rup phleu sai song ka gol go rieng ro thai chi ko min khot what a song sa lo kai ni hai dai sai ha ri ri pru sai haWhat a song sa lo kai ni hai min sai ha o khruy pru sai ha ri ri pru sai ha min ob san o ko min ha sdai chop chop no sai ha dam pro trai pru ru phuk sai sam ba bul bu ri ro thai chi ko min khot what a song sa lo kai ni hai min sai ha shit shitអរគុណបាទអរគុណស្រាសោតដែរ
បាទហើយនេះគឺជាបទចុងក្រោយសម្រាប់លោកខ្ញុំផងដែរអរគុណសម្រាប់វត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថានឹងមានឱកាសជួបគ្នាទៀតហើយចុងក្រោយអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTV បាទទស្សនាអាស៊ីគ្នាហើយអរគុណដល់តន្ត្រី AD ផងដែរជួបគ្នាឱកាសក្រោយអរគុណដល់បងបងក្រុមតន្ត្រីផងដែរអរគុណលោកចំជឿនជួបគ្នាឱកាសក្រោយនៅពេលនេះកម្មវិធីតន្ត្រី AD សូមអនុញ្ញាតសម្រាប់ផ្លែតសិនជូនកាដូជូនវីណៃខ្ញុំដឹងហើយជូនកាដូជូនវីណៃវីណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវីណៃលូតលាស់ឆ្លាតវៃស្រីញ៉ាំវីណៃស្បែកស្អាតមនុស្សចាស់ញ៉ាំវីណៃសុខភាពល្អវីណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook វីណៃ Drink ទស្សនកិច្ចជាទីមេត្រីថ្ងៃនេះអ្នកតកៅមកមកតោះហុកដល់ PC ឆ្នាំ2018 2កម្រោដល់តែ AD ទៀតហើយមិនឈ្មោះអ្វីដែរជីបចន្ទធូឃុំអង្គប្រង្គរឃុំចន្លងស្រុកត្រាងខេត្តតកែវប្រកលសមតោះជួយដល់បងស្រីជីបចន្ទធូទៅដល់អាគ្នាយ៉ាលូខោទទួលបាននៅលុយ2លានរៀលពីតែ AD គឺបងស្រីដាវីប្រកលនៅលុយ2លានរៀលដល់បងដាវីសម្រាប់បងសាតាទាំងអស់គ្នា AD លេខ1គុណភាព ISO 22000បងប្អូនដឹងទេភាសាអង់គ្លេសមានចំនួន26តួអោច្បាស់បើសរសេរមិនច្បាស់ខ្ញុំចាំអត់អស់ទេអូវីតាមីនអាយអេឌីមកខ្ញុំទឹកដោះគោអាដេជំនួយសុខភាពកុមាររួមមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃទឹកដោះគោ AD ញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យសុខភាពល្អរាល់ថ្ងៃ AD លេខ1គុណភាព ISO 22000ភេសជ្ជៈប្រកបដោយ AD មានរសជាតិបង្កើនថាមពលខ្លាំងក្លាពេញភេសជ្ជៈប្រកបដោយ AD មានឱកាសឈ្នះរង្វាន់សន្ធឹកសន្ធាប់ជាច្រើនដូចជាម៉ូតូហុងដា100គ្រឿងលុយសុទ្ធ150លានរៀលភេសជ្ជៈ AD ឆ្ងាញ់ប៉ូវកម្លាំងខ្លាំងដូចតោញ៉ាំតែGreen Tea រាល់ថ្ងៃផ្តល់នូវសុខភាពនិងសម្រស់តែ AD Green Tea ឆ្ងាញ់ខ្ញុំចូលចិត្ត AD លេខ1គុណភាព ISO 22000ជូនកាដូជូនវីណៃខ្ញុំដឹងហើយជូនកាដូជូនវីណៃវីណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវីណៃលូតលាស់ឆ្លាតវៃស្ត្រីញ៉ាំវីណៃស្បែកស្អាតមនុស្សចាស់ញ៉ាំវីណៃសុខភាពល្អវីណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook V9 Drink ទស្សនកិច្ចជាទីមេត្រីក្រុមការងារតាអាដេកូលិនចូលហួយដងនិងប្រពន្ធរង្វាន់ម៉ូតូហុងដា PCH ឆ្នាំ2018មួយគ្រឿងដល់អ្នកញ៉ាំនិងលុយ2លានរៀលដល់អ្នកលក់នៅស្រុកវាស្រែខេត្តកណ្ដាលក្រុមគ្រួសារចាស់ជរាទីតក្រទាំង23គ្រួសារដែលនៅភូមិជិតនោះទទួលបាននូវអង្ករ20គីឡូមីមួយកែវទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរតាដែលគូលេងជាមួយដូង2យួរនិងថវិកា 25,000 រៀលតោះរងចាំមើលជាមួយនឹងខ្ញុំទាំងអស់គ្នាសូមជេងជាទីមេត្រីមុននឹងធ្វើការប្រកាសជូនរង្វាន់ជូនដល់អ្នកឈ្នះសូមជួបជាមួយនឹងក្រុមការងារតាអាដេគូលីនចុងហួយដូងនៅក្នុងកម្មវិធីមូលនិធិសប្បុរសធម៌ជាមួយសិនបងប្អូនទាំងអស់គ្នាជំរាបសួរជំរាបសួរបងបងប្រុសមានឈ្មោះអ្វីដែរខ្ញុំឈ្មោះផាត់វណ្ណរិទ្ធភូមិនេះគេហៅថាស្រុកភូមិអ្វីដែរបងនៅភូមិនេះភូមិប្រៃត្រែងឃុំចំណងភូមិស្រុកកេសស្វាយខេត្តកណ្ដាលធ្វើម៉េចបានបងបានម៉ូតូហុងដា PCH ឆ្នាំ2018ពីតាដែលគូលេនចុះហួយដងទៅធ្វើការមកវិញយើធ្វើការហត់ពេកអញ្ចឹងចាបាទចូលនេះទិញមកដបមកហូបទៅឲ្យដល់ពេលខ្ញុំមូតកមកដបទៅពីភ្នាក់ដែរហ្នឹងឃើញអសរដាក់ដាហុងដាហើយខ្ញុំក៏សួរគេសួរឯងហ្នឹងពេលនោះភ័យឬក៏អដែរដូចចង់ភ័យផងអផងដូចសុវ័យទីមិនដូចមិនដឹងហ៎ដល់ពេលខ្ញុំសួរគេគេគាត់ថាមិនទៅបងគាត់ថាអូខ្ញុំត្រូវរង្វាន់ម៉ូតូមួយហើយអូហោសូមដំណឹងក្រុមហ៊ុនប្រកាសជូនសាម៉ូតូជូនដល់បងប្រុសសុវណ្ណរិទ្ធសម្ដែងស្វាគមន៍ទាំងអស់គ្នាចាំបងរិទ្ធបងអាចប្រាប់ខ្ញុំបានអត់ថាបងទិញតែអាដេកូលីនចុហួយដងដាក់ត្រូវរង្វាន់ម៉ូតូហុងដា PCX នេះនៅកន្លែងណាចាំបង
្រីគឺជាអ្នកលក់តែ AD គូលែនជួយដងឲ្យបងប្រុសដែលត្រូវរង្វាន់មន្ទងណាពិសេសនេះមែនទេចាចាចាសូមចែកដំណឹងក្រុមហ៊ុនប្រកោជូនទឹកប្រាក់2លានជូនដល់បងស្រីយូដានីសូមសាកសួរបងអេដេលីក1គុណភាព ISO 22000បាទសូមស្វាគមន៍មកកាន់វគ្គបន្តនៅក្នុងកម្មវិធីការប្រគំតន្ត្រី AD 2019មិញហៀបថា2018ទៀតហើយចាត្រូវអីដែរដែរដែរត្រូវមិញត្រូវមកភ្លៀងហ្នឹងហ្នឹងហើយខុសដែរដែរពេកពេកនារីវាយបរោះអញ្ចឹងមានទោសអត់ណាចាមានទោសបើសិនជាករណីណាមួយដែលយើងធ្វើទៅដោយចេតនាចាប៉ុន្តែបរោះបើប្រើអំពើហិង្សាទៅលើនារីទោះអចេតនាឬក៏ចេតនាគឺត្រូវតែមានទោសហើយចាំបើបរោះរំលោភនារីមានទោស 100% មួយមានទោស 100% ចប់បាននារីរំលោភបរោះគ្មានទោសទេអើកើតទៅបរោះទេចង់និយាយថាគេមានច្បាប់របស់គេណាឲ្យតែយើងហ៊ានរំលោភបំពានណាម្នាក់ធ្វើឲ្យគេនឹងតែខ្ញុំគិតថាបើសិនជានារីរំលោភបរោះឬក៏ប៉ះពាល់ជីវិតប៉ណ្ណឹងទេអត់មានបរោះទៅប៉ណ្ណឹងទេកុំតូចចិត្តអីណាធ្វើម៉េចបើឯងគេរំលោភឯងមានទោសបើឯងទៅរំលោភគេមានទោសទៀតសំខាន់ចាំជួបគ្នានៅសាលក្រមពេលនេះអាកាត់កើតទេអាកាត់អត់កើតទេប៉ុន្តែទោះយ៉ាងណាក៏សូមឲ្យមានការយោគយល់និងការអធិស្ឋានហើយជាពិសេសសម្រាប់បងប្អូនដែលជាពិសេសមិនមិត្តយុវវ័យនារីនារីណាគាត់លេង TikTok បាទឥឡូវនេះគឺគាត់ប្រើពាក្យចេះចាស់អសរោះណាបាទសូមមេត្តាអធិស្ឋាននិងការយោគយល់បាទនារីនារីមួយចំនួនដែលគាត់លេង TikTok នោះបាទសូមមេត្តាអធិស្ឋានពីព្រោះថាយើងគឺជានារីខ្មែរហើយមានប្រពៃណីនិងទំនៀមទម្លាប់យ៉ាងល្អឥតខ្ចោះបាទសូមមេត្តាខន្តីអភ័យទោសហើយសូមការអធិស្ឋានមួយផងដែរបើសិនជាខ្ញុំនិយាយទៅលើលួសប៉ុន្តែខ្លួនជានារីហើយប្រើពាក្យអសរោះនិងអសិលធម៌វាពិតជាមិនបាននាំអីមករីកចម្រើនសម្រាប់យើងទេបាទទាំងក្នុង TikTok ទាំងក្នុង Facebook ដូចគ្នាចាចាអូតើនិយាយត្រូវថ្ងៃហ្នឹងស្គាល់គ្នាចិត្ត10ឆ្នាំអត់ទេវាទៅភ្នែកពេកបាទចានិយាយរួមទៅគឺនារីអាចប៉ះពាល់ដល់នារីយើងទាំងអស់គ្នានេះនារីយើងទាំងអស់គ្នាមិនមែនតែពីរអ្នកហ្នឹងទេទាំងខ្ញុំដែរណាចាចាអរគុណឥឡូវនេះជួបជាមួយនឹងអ្វីដែលជាការរៀបចំនៅក្នុងកម្មវិធីតន្ត្រីអាដេរបស់យើងបន្តទៀតមុននឹងជួបសូមអរគុណដល់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីនាំមកជូនលោកអ្នកដោយ Vinan Drink Vinan គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន C វីតាមីន D វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំ Vinan លូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំ Vinan ស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំ Vinan សុខភាពល្អ Vinan មានរង្វាន់ជាច្រើនដូចជា Moto Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងលុយសុទ្ធជាច្រើនរង្វាន់ទៀតV9 ញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានថែមសូមតាក់ទងមកកាន់ page Facebook V9 Drink បាទសូមអរគុណដល់តែ AD តែ AD ចែកមហារង្វាន់លុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទដៃ iPhone X នៅរង្វាន់ផ្សេងៗជាច្រើនទៀតរាល់អតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ017 500 600សូមអរគុណតា AD គូលែនចហួយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតា AD គូលែនចហួយដូងមានរង្វាន់ជាច្រើនដូចជានឹងមានវីតាមីនជាច្រើនជាពិសេសចហួយដូងពីធម្មជាតិ 100% តា AD គូលែនចហួយដូងមានរង្វាន់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូដា PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone Xនៅរង្វាន់ផ្សេងផ្សេងជាច្រើនរង្វាន់ទៀតតែអាដេគូលែនចហួយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអាដេគូលែនចហួយដូងឆ្ងាញ់មានរង្វាន់អរគុណជាបន្តទៀតដល់អាដេក្លុកអាដេក្លុកមានរសជាតិឆ្ងាញ់ជាពិសេសគឺមានចហួយអាដេក្លុកមាន2រសជាតិទំពាំងបាជូរនិងរសជាតិស្ទ្រប៊ឺរីអាដេក្លុកចាញ់អស់ចាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតអាដេក្លុកក្លុកហើយបានញ៉ាំអាដេក្លុកឆ្ងាញ់ថែមមួយដបទៀត
ទំនាក់ទំនងទូរស័ព្ទលេខ017 500 600បាទសូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសូមអរគុណពេទ្យពេទ្យកម្លាំង AD ពេទ្យពេទ្យកម្លាំង AD មានរជាតិឆ្ងាញ់បង្កើនធម្មពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12ជំនួយខួរក្បាលអារម្មណ៍ស្រស់ថ្លាតូរីនបំបត្តិងងុយគេនិងកាត់បន្ថយជាតិស្រវឹងទិញពេទ្យពេទ្យកម្លាំង AD មានឱកាសឆ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCH ឆ្នាំ2018មានសិទ្ធិ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនរង្វាន់ទៀតពេទ្យពេទ្យកម្លាំង AD ឆ្ងាញ់ពេទ្យកម្លាំងខ្លាំងដូចតោបាទសូមអរគុណច្រើនសម្រាប់ពេលនេះយើងទៅជួបជាមួយនឹងកញ្ញា Baby ចង់ដឹងថាតើគាត់បកស្រាយបទចម្រៀងញាក់ឬក៏មនោចេតនាសូមផ្ដល់ជាកម្លាំងចិត្តទាំងអស់គ្នាមួយអរគុណនេះក៏ជាបទចាំក្រោយរបស់យើងផងដែរអរគុណដល់ពុកម៉ែបងប្អូនដែលនៅទីនេះក៏ដូចជានៅតាមគេថាផងដែរអរគុណដល់ស្ថានីយ៍ទូរទស្សន៍អាស៊ីគ្នាក៏ដូចជាកម្មវិធីអានេះជួបអ្នកខ្ញុំនៅឱកាសក្រោយទៀតជម្រាបលាចា៎អរគុណច្រើនចំពោះកញ្ញា Baby ដែលបានផ្ដល់ជូននូវភាពរីករាយសូមញ្ញាសាទៅកាន់មកយុវវ័យទាំងឡាយត្រូវនិយាយថាទេជាមួយនឹងគ្រឿងញៀននៅពេលនេះកម្មវិធីតន្ត្រី AD អនុញ្ញាតសម្រាប់បន្តិចសិនកាដូជូនវីណៃខ្ញុំដងហើយជូនកាដូជូនវីណៃវីណៃមានវីតាមីន9មុខវីតាមីន A B C D E
Cô má nhau Vinh Nánh luôn loạt hình sát vầy. Mình thấy nhau Vinh Nánh bay sát. Mình chắc nhau Vinh Nánh sắc biệt lò. Vinh Nánh, nhau mùi thay mẹ đốp sắc biệt lò rốt ngày. Phôn miên bằng thay. Facebook của Vinh Nánh Trinh. เพชรจับไปกําลังอาเดมีรูปชิ้นบังกามทําอปุลคลั่งคลาเต็งเพชรจับไปกําลังอาเดมีออกาสชนะรางวัลสําคัญสนทบจิชนะโดยจีมาโตฮงดามวยร้อยเครื่องเลยสดมวยร้อยห้าสิบเลียนเรียลเพชรจับอาเดชงั้นไปกําลังคลั่งโดยเต้าจูนกระโดจูวินัยยมดังไอจึงกระโดจูวินัยวินัยมีวิตามินประบุนหมกวิตามินอาเบซีเดเอสมัยนี้วินัยรุ่นรอดถึงชัดไป ใส่ย้ำวินัยสบายสะอาดจัดย้ำวินัยสต็อกติดอ่อวินัยย้ำมวยไทยไม่ดอกสักเพียบหล่อรอดไงฟอร์มมีมันไทยเฟซบุ๊กวินัยกริ่งฉันฉันไม่ตายอาเดคุเลนจะห่วยดงมีวิตามินจีจราดชีพิเศษจะห่วยดงปีท่อมาเชียดมวยร้อยเพียรอยรุ่งวันปีตายอาเดคุเลนจะห่วยดงลุยซบฮอกสับเลียนเรียลโมโต้ห้องนาพีซีไอพีปอนด์ดอกประมัย ตู้สับไอโฟนเอ็ดหนึ่งรวมเซมเซจิชราญยำมวยไงมวยโดกับพิบลอรอดไงแต่อาเดคุเลนจะห่วยโดงงั้นเมียนรวมวันอาเดลิกมวยก็นับพิบ ISO ปีเมินปีปอนจุนกระโดจุนวินัยยำดังไอจุนกระโดจุนวินัยวินัยมีวิตามินประบุนหมกวิตามินอาเบซีเดเอกมายำวินัยรวมรวมถึงชัดไป ใส่ย้ำวินัยสบายสะอาดจัดย้ำวินัยสต็อกติดอ๋อวินัยย้ำมวยไทยไม่ดอกสักเพียบหล่อรอดไงฟอร์มมีมันไทยเฟซบุ๊กวินัยกริ่งบอลบอลดังตีพิซซ่าอังเล่เมียนจำนวนแบบให้ประมวยตัวเอาใช่ไหมบ้าสอดเซมันใช่ไหมย้ำจ้าอัดอังเต้อ๋อวิตามิน ទឹកដោះគោអាដេចំនួនសុខភាពកុមាររួមមានសារធាតុជាច្រើនដូចជាវីតាមីនអាវីតាមីនបេកាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃទឹកដោះគោអាដេញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យសុខភាពល្អរាល់ថ្ងៃអាដេលេខមួយគុណភាព ISO បាទសូមស្វាគមន៍មកកាន់វគ្គបន្តនៅក្នុងកម្មវិធីការប្រគំតន្ត្រីអាដេ២០១៥ แซวเวดอแซดมจืดดมจัวบานเช่นชมบดอเตียดหอยในขนมแบบนี้ดาราคดียุทธในขนมดูจัดบองโอนตักออกนี้ก็โดยจีมินกาคอมโทรชรามเป็นแตนปีบรรดาบองโอนแฟนแฟนได้ร้องจำกอดยูมาหอยฮาลานี้กอดบานโชว์รวมจีเกตยุทธในขนมกรรมธิการไตรอาเดรบอยเยอะนับใบยังเอาคำวิธีแตงโมกันตากับกระดาษสบายดีบนไทม์เทียดในบอดจุ่มเรียบบอกกอดในขนมแบบนี้ดาวตับใบบอดไอ้เนาะกันที่ดาวเยอะก็มันอาจบังเพลิดบานมาจากอุปถัมภ์กรรมที่เหมือนดูจี น้องมิจูลูกเนี่ยดาววินานดริงวินานคือเชื้อตายวิตามินได้เมนูชิดชงันจีพิเศษคือเป็นวิตามินรหัสตัวดอลประมุ่นมกในเยื่อกรุ๊ปนี้ตระการจีเรียงร้อนไงวิตามินประมุ่นมกเมนูชีวิตามินเอวิตามินบีวิตามินซีวิตามินดีวิตามินอีเบมุ้ยเบปีเบประมุ้ยหนังเบดปีสำหรับกุมารยำวินานลุล่วนหนังชลาดเวยสำหรับสตรียำวินานสกปรกหล่อ จะสำหรับสตรียำวินานสไปซ์อาร์ตสำหรับหนูจ้ายำวินานสกปรกหล่อวินานมีรางวัลจีจราดูจีมอเตอร์ฮงดาพีซีเอ็กซ์มีสัตว์มือจีพรัมจีมวยดำเหลืองตุลทรัพย์ไอโฟนเอ็กซ์นั่งลอยสัตว์จีจราดูบอลตีดวินานยำมวยไงมวยดอกสกปรกหล่อร้อนไงปอร์เมมันไทม์ส่งเตะเตอร์มากันแพ็กเฟซบุ๊กวินานดริงปัสสาวะก้นดอลตายอาเดตายอาเดใช้มหารวัลลอยสัตว์หกสิบเหรียญเหรียญมอเตอร์ฮงดาพีซีเอ็กซ์ชนะบีบอลดับประบาย มีสอดมือชี้พรำชี้มวยดำเหลืองโทรศัพท์ได้ไอโฟนเอ็ดในระหว่างเซมเซนจิจราอันตีดรอลาเตติชนในบ้านชนะทบวนลอยหกสิบเหรียญเรียลในลู่ก็ตัวบ้านมอเตอร์ฮงดาตรีมจำนวนมวยเครื่องพองได้ร้องช้ามือถ้าเต้ามหารวันหกสิบเหรียญเรียลบ้านทะเลอาเตติชนรูปหน้าแต่อาเดใช้มหารวันเนี่ยยำชนะหกสิบเหรียญเรียลเนี่ยลู่ตัวตัวบ้านมอเตอร์ตรงในตรงนองเลยโทรศัพท์โซนดับพรำปีพรำร้อยพรำมวยโดยสมกุลแต่อาเดกูเล่นจะหุยดง ฉันฉันทำไมแต่อาเดกูเล่นจะหุยดงมีวิตามินเจริญชีพิเศษจะหุยดงปีทองมาชีดมร้อยเพียรอยแต่อาเดกูเล่นจะหุยดงมีรางวัลโดยชี้เลยซับหกสิบเหรียญเดียวโมโต้ฮงดาพีซีเอชนำปีบอลดับประบายมีซับมือชี้พรำชี้มวยดำหลังตุลทรัพย์ไอโฟนเอ็กซ์นั่งรางวัลเซมเซจิชนะรางวัลตีดแต่อาเดกูเล่นจะหุยดงยำมวยทั้งไงมวยดอกสกปรกหล่อร้อนไงแต่อาเดกูเล่นจะหุยดงฉันมีรางวัลอ๋อคนจะมาต่อเตียดดอลอาเดกลก
Adecoloc miên rưu chiếc ngắn nâng miên chơi hùi. Adecoloc miên bí rưu chiếc. Rưu chiếc tâm bèo mây chú nâng rưu chiếc strawberry. Adecoloc chạy ớt chá ớt chá. Lùi sốt học sập liền riêng. Một tô hông đá phí xế. Miên sốt mùi chí, pram chí, mùi đồng lấn. Tư rưu sắp iPhone X nâng rưu bòm xếm xên chí chán tiệt. Adecoloc, cloc hái bàn nhằm. Adecoloc chiếc ngắn thái mời đọc tiệt. Tâm nát tâm nông tư rưu sắp lê xôn đọc rằm bí, pram rối, pram mối rồi. Từ đó cô A đấy chấm núi sau cái việc cậu má miền sa thịt chỉ tràn đôi chỉ vitamin E, vitamin B, calcium, đường taurin đã có má tới cả chỉ riêng rồi thì ngày át bằng cái này cả tròn chám thưa ơi cả sạc xà bàn lo đường cánh tay chát vậy nhắm từ đó cô A để ngắn thưa ơi sau cái việc lo rồi thì ngày sau một con phê xẹp với cầm lăng A để phê xẹp với cầm lăng A để mới được chỉ trích ngắn bằng cái nên tham một bột khăn khá sau bột đầy vitamin B trăm muối nước bí đặc bì chấm núi khô bá aram sạc lá taurin một bát gừng quý kế nên cắt bàn thoi chít sờ vầng tinh phê xẹp bằng cầm lăng AD mình đã ca chết đồ bọn giang chất án sẽ thật sản phẩm đối chí lưới sắp học sập đền điên một tốt đá phí xị H5 bị bọn đọc rạm bấy miết sắp mùi chí pram chí mũi đùm lấn trôi sắp iPhone X nên đồ bọn xem chú chất án đồ bọn tiền phê xẹp bằng cầm lăng AD chính anh bằng cầm lăng khăn đối tàu và xong bọn con chất án sắp rạp vẹn đi đôi chí ca sản giá kỳ pi sắp ra môn đáy sắp rạp vẹn đi chuộp chú môi nâng cả nhà à lại ai quạt chỉ fan fan say tặng ngọc nhiều bình chụp cho mọi người cả nhà ôi khi nhóm từ xa mình tên cho bộ bóng bóng tặng ngọc nhiều đại chiếu fan fan để control cả nhà sọc bị say á nè cứ tràn mình tên hai mình thâm tại phần đông nhóm từ xa cả nhà sọc bị say môi tiệt nó pet đại mình chấp nó concert thì môi á cứ quạt tay tè trong trăm có đôi chia trăm thọ ruột đó tại off fan mà quạt tập lập tập tè mình chào ở con tràn một lần chụp cho mọi cả nhà sọc bị say xong xong lên xóa con tặng ngọc nhiều Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
្រៀមក្រងកាយក្រៀមក្រងបរំនៅនឹកនីអូនគ្រប់គ្រាសុខសบายទេហើយអត់តមានអ្នកថ្មីទេអាចត្រឡប់មករកអូនវិញបានអត់ត្រូវគ្នាវិញណោះចាត់ទុករឿងអូនកបត់នឹងជាការយល់សប្តិទេអរគុណរីរីស្នាជួយខ្ញុំមកបាល់ទៀតអរគុណចាYou want to know something? Oh.
សាវ៉ាចាញ់ឆ្ងាយតែសម្រាប់បងប្អូនទស្សនិកជនជាទីស្រឡាញ់ចូលឲ្យចិត្តញោមអរគុណចាចាចានេះស្នាប់ជួយខ្ញុំមកបងទៀតដូចតតែអរគុណកុំដើរម៉ាស៊ីនចឹងណារួចហើយចាំជើងបញ្ចេញក្បាច់ក្រុមអោញាក់សាច់ឡើងតាមភ្លេងក្រវីក្រវត់ហើយក្រលែងចាក់បាច់ម៉ាច់កាន់កងក្រែងជើងអរគុណវាសួរវាសួរដល់អ្នកគ្នាជម្រាបសួរឆ្លងឆ្នាំនៅសៀមរាបណាអូយទទួលយកកដោសិនអូយបាច់ផ្កាស្អាតស្អាតមែនតើអូយណាអូយអូស្វីតទេអានស្វីតមកបាច់ផ្កាក៏ស្អាតអស់មែនអរគុណអរគុណច្រើនបាទសុខសប្បាយណាកញ្ញាសុខសប្បាយចាចាសុខសប្បាយថ្ងៃនេះគឺមកជាមួយនឹងក្រុមរួមជាច្រើនចាជុំគ្នាបង្កើតនៅបរិយាកាសសប្បាយរីករាយមែនតើហើយនិយាយថាแฟนៗណាគាត់ខ្ញុំឃើញគាត់មកចាំតាំងម៉ោង4កន្លះចាចាឥឡូវចង់សួរអ្នកណាគេមកតាំងពីម៉ោង4កន្លះខ្លះអូចាទាំងអស់គ្នាស្រឡាញ់កញ្ញាសុខពិសេសប៉ុណ្ណាបាទស្រឡាញ់សុំសម្លេងខ្លះខ្លះទាំងអស់គ្នាអរគុណអរគុណចាបាទបានដល់សម្លេងគ្រប់ត្រក៏មានកម្លាំងច្រៀងដែរបាទអញ្ចឹងបានជួយឆ្ងល់កញ្ញាសុខពិសីច្រៀង10បាត់អីមិនទាន់ហត់បាទចាកម្លាំងព្រឹសហ្មងអីថ្ងៃមុននៅថ្ងៃឆ្លងឆ្នាំគាត់ច្រៀងច្រើនបាត់មែនណា6បាត់ណាចាបង6បាត់នៅសៀមរាបបាទអរគុណឆានមិនដែរសម្រាប់ឆ្នាំថ្មីនេះបាទភាពជោគជ័យគឺមានសេរីសួស្តីប៉ុណ្ណាហើយបាទតែសួស្តីធំមកតំផឹងហ្មងយើងនិយាយខ្លួនឯងអញ្ចឹងទៅព្រោះថាមិនធ្វើតែខ្ញុំទេខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់មិនថាក្នុងនិងក្រៅប្រទេសសូមឲ្យសេរីសួស្តីគ្រប់គ្រប់គ្នាតែម្ដងចាអរគុណច្រើនឃើញនៅឆ្នាំចាស់ដូចជាអញ្ជើញទៅខាងប៉ែកខាងបរទេសច្រើនដូចជាទៅកូរ៉េទៅអីណាចាមានដំណើរកំសាន្តឬក៏ទៅជាលក្ខណៈការងារដែរកញ្ញាសុខពិសេសខ្ញុំទៅភ្នាក់ច្រើន
concert ca nghi như chăng hay lâu bông bọn nơ khang ប្រទេស កូរ៉េ ជប៉ុន អី គាត់ ចង់ ឲ្យ ទៅ ម្ដង ទៀត ខ្លាំង មែន ទែន តែ ដោយ សារ ខ្ញុំ ជាប់ វិញ ញឹក នៅ ខ្មែរ ក៏ អត់ ទាន់ បាន ទៅ ចា ចង់ សួរ ថា ដោយ សារ តា ឥឡូវ នេះ ឈាន ចូល ដល់ ឆ្នាំ ថ្មី ហើយ អញ្ចឹង ប្រហែល ជា បងប្អូន ដែល ជា fan របស់ កញ្ញា សុខ ពិសី ទន្ទឹង រង់ ចាំ នៅ បទ ចម្រៀង ថ្មី ថ្មី របស់ កញ្ញា សុខ ពិសី ដែរ ចា អញ្ចឹង ចង់ ដឹង ថា តា មាន បាន ត្រៀម នៅ បទ ចម្រៀង ថ្មី ថ្មី ជា ច្រើន សម្រាប់ ការ ផ្ដោះ ជូន ទៅ ដល់ បងប្អូន ដែល កំពុង ទន្ទឹង រង់ ចាំ ហើយ ឬ នៅ ចា ចា សម្រាប់ ខ្ញុំ គឺ មាន MV 1ធៀមចេញក្នុងពេលឆាប់ៗនេះតែខ្ញុំសុំលក្ខសិនជា MV មិនមែនជាគាត់ដឹងខ្ញុំបោះតាលីរិកវីដេអូអីចឹងតែម្ដងហ្នឹងគឺ MV បែបសេតខ្លាំងតែម្ដងសេតខ្លាំងអូសេតខ្លាំងព្រោះម្នាក់នេះប៉ាកែគេយំអូប៉ាកែសម្ដែងសេតទេណាប៉ុន្តែរឿងពិតអត់សេតទេបាទសบายសบายជាមួយនឹងបងប្អូនអរគុណឥឡូវនេះ AD ក៏មានប្រោជួយជាកដោពី AD ក៏ដូចជាតែ AD ជូនកញ្ញាសុខពិសីនេះកដោនេះតាមមានចាអានឹងអត់ថាទេស្មានតែកដោអរគុណចាមានអ្វីបន្ថែមចាអូឡាជួអរគុណបាទសំជែងជាដំបូងនឹងខ្ញុំក៏សូមអរគុណចំពោះក្រុមហ៊ុន AD ដែលបានផ្តល់ជាកាដូសម្រាប់នឹងខ្ញុំក៏ដូចជាផ្តល់ជាកិត្តិយសសម្រាប់នឹងខ្ញុំជូនពរដល់ក្រុមហ៊ុនមេតេតិជនគ្រប់គ្រងកាន់តែខ្លាំងឡើងអរគុណដល់បងប្រជារដ្ឋីអរគុណដល់បងប្រតិកម្មសង្ហាចា៎នឹងពិធីការនីដល់សសភាអរគុណដល់បងប្អូនទស្សនិកជនជាទីគោរពជាទីស្រឡាញ់របស់នឹងខ្ញុំទាំងអស់ក៏ដូចជាមនាអ្នកគ្រប់គ្រងរបស់ខ្ញុំ SPSC I love you អរគុណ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 បាទអរគុណអរគុណបាទអរគុណច្រើនសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនទស្សនកិច្ចជាទីមេត្រីថ្ងៃនេះអ្នកតកៅមានរង្វាន់មតោ60 PCH ឆ្នាំ2018ពីគម្របដបតែ AD ទៀតហើយមិនឈ្មោះអ្វីដែរជីបចន្ទធូឃុំអង្គប្រាំងគរឃុំចន្លងស្រុកត្រាំងខេត្តតកែវប្រកល3មតោជូនដល់បងស្រីជីតកែវទទួលបាននៅលុយ2លានរៀលពីតែ AD គឺបងស្រីដាវីប្រកបនៅលុយ2លានរៀលដល់បងដាវីសម្លេងបបាសាតាទាំងអស់គ្នា AD លេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុំញ៉ាំវិណៃលូតលាស់ទៅឆ្លាតវៃត្រីញ៉ាំវិណៃស្បាយស្អាតចាស់ញ៉ាំវិណៃស្តុកទីល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Festival for V9 Drink ចង់បានលោកគីស៊ីអាចដែរឬទេតោះក្រឡុក AD ក្រឡុកទាំងអស់គ្នា AD ក្រឡុកចែកអស់ចា Motor Honda PCH PCH ទូរស័ព្ទ iPhone X លុយសុទ្ធជាច្រើនរង្វាន់ទៀតចង់បាន Motor PCH ទេតោះក្រឡុកក្រឡុក AD ក្រឡុក AD លេខ1គុណភាព ISO 22000សិក្ខាកញ្ញាទីមេត្រីក្រុមការងារតាអាដេកូលែនចុះហួយដងនិងប្រគល់រង្វាន់មតោ60 PCH ឆ្នាំ2018មួយគ្រឿងដល់អ្នកញ៉ាំនិងលុយ2លានរៀលដល់អ្នកលក់នៅស្រុកវាស្វាយខេត្តកណ្ដាលក្រុមគ្រួសារចាស់ជរាទីតក្រទាំង23គ្រួសារដែលនៅភូមិជិតនោះទទួលបាននូវអង្ករ20គីឡូមីមួយកែសទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរតាអាដេកូលែនចុះហួយដង2យួរនិងថវិកា 25,000 រៀលតោះរងចាំមើលជាមួយនឹងខ្ញុំទាំងអស់គ្នាសូមជេងមត្រៃមកនឹងធ្វើការប្រកួតជួនរង្វាន់ជួនដល់អ្នកឈ្នះសូមជួបជាមួយនឹងក្រុមការងារតាអាដេគូលចុះហួយដូងនៅក្នុងកម្មវិធីមូលនិធិសប្បុរសធម៌ជួនសិនបងប្អូនទាំងអស់គ្នាជំរាបសួរជំរាបសួរបងបងប្រុសមានឈ្មោះអ្វីដែរខ្ញុំឈ្មោះផាត់វណ្ណរិទ្ធភូមិនេះគេហៅថាស្រុកភូមិអ្វីដែរបងនៅភូមិនេះភូមិប្រៃត្រែងឃុំចរងធំស្រុកគេស្វាយខេត្តកដាលធ្វើម៉េចបានបងបានម៉ូតូហុកដា PCH ឆ្នាំ2018ពីតាដេកូលែនចុះហួយដងទៅធ្វើការមកវិញយើធ្វើការហត់ពេកអញ្ចឹងណាចាបាទចូលនេះទិញមកដបមកហូបទៅឲ្យដល់ពេលខ្ញុំមូតកមកដបទៅវាភ្ញាក់ដែរហ្នឹងឃើញអសរដាក់ដាហុងដាហើយខ្ញុំក៏សួរគេសួរឯងហ្នឹងហ្នឹងគឺនោះភ័យឬក៏អដែរដូចចង់ភ័យផងអផងដូចសុបាយទីមិនមិនដឹងហ៎ដល់ពេលខ្ញុំសួរគេគេគាត់ថាមិនទៅបងគាត់ថាអូខ្ញុំត្រូវរង្វាន់ម៉ូតូមួយហើយអូហូសូមដំណឹងក្រុមហ៊ុនប្រកាសជូនសាម៉ូតូជូនដល់បងប្រុសសុវណ្ណរិទ្ធសម្លេងស្វាគមន៍ទាំងអស់គ្នាចាបងរិទ្ធបងអាចប្រាប់ខ្ញុំបានអត់ថាបងទិញតែអាដេកូលែនចុះហួយដងដែលត្រូវរង្វាន់ម៉ូតូ Honda PCH នេះនៅកន្លែងណាជំនួយសួរបងចា
ងស្រីគឺជាអ្នកលក់តែអាដេគូលែនជួយដងឲ្យបងប្រុសដែលត្រូវរបស់មកថងដល់ពិសេសនេះមែនទេចាចាចាសូមចៃដំណាក់ក្រុមហ៊ុនប្រកោជូនទឹកប្រាក់2លានជូនដល់បងស្រីយូដានីសូមស្វាគមន៍ដល់អរគុណអាដេលេខ1គុណភាព ISO 22000ញ៉ាំតែអាដេរីរីស្រងស្រាយញ៉ាំតែអាដេញ៉ាំអាដេ Green Tea រាល់ថ្ងៃផ្តល់នូវសុខភាពនិងសម្រស់តែអាដេ Green Tea ឆ្ងាញ់ខ្ញុំចូលចិត្តអាដេលេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុំញ៉ាំវិណៃលូនលាន់ទៅឆ្លាតវៃស្ត្រីញ៉ាំវិណៃស្បៃស្អាតមិនចាស់ញ៉ាំវិណៃស្តុកទៀតល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Festival for V9 Drink បាទសូមស្វាគមន៍មកកាន់វគ្គបន្តនៅក្នុងកម្មវិធីការប្រគំតន្ត្រី AD 2019ចាដូច្នេះវគ្គនេះគឺជាវគ្គដែលយើងតែងតែផ្ដល់ជូននៅភាពសប្បាយរីករាយតាមរយៈការចូលរួមរបស់បងប្អូនទស្សនិកជនដែលគាត់បានចូលរួមទស្សនាផ្ទាល់នៅក្នុងស៊ីតយោរបស់យើងចង់ដឹងថាតើគាត់មានសមត្ថភាពខុសប្លែកពីបេក្ខជនមុនៗយ៉ាងណាបន្តិចទៀតនៅបានជួបជាមួយពួកគាត់ប៉ុន្តែនៅពេលនេះអនុញ្ញាតអរគុណដល់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីនាំមកជូនលោកអ្នកដោយ V9 Drink V9 គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន C វីតាមីន D វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំ V9 លូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំ V9 ស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំ V9 សុខភាពល្អ V9 មានរង្វាន់ជាច្រើនដូចជាម៉ូតូ Honda PSX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងលុយសុទ្ធជាច្រើនរង្វាន់ទៀតវិណាញញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែមសូមតាមទៅមកកាន់ page Facebook V9 Drink បាទសូមអរគុណដល់តែ AD តែ AD ឆែកមហារង្វាន់លុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G និង1ដំឡឹងទូរស័ព្ទដៃ iPhone X នៅរង្វាន់ផ្សេងៗជាច្រើនទៀតរាល់អតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ0175600600សូមអរគុណតែ AD គូលិនចហ៊ុយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតែ AD គូលិនចហ៊ុយដូងមានវីតាមីនជាច្រើនជាពិសេសចហ៊ុយដូងពីធម្មជាតិ 100% តែ AD គូលិនចហ៊ុយដូងមានរង្វាន់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone Xនៅរបងផ្សេងផ្សេងជាច្រើននៅបនទៀតតែអាដេគូលិនចហ៊ុយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអាដេគូលិនចហ៊ុយដូងឆ្ងាញ់មានរង្វាន់អរគុណជាបន្តទៀតដល់អាដេក្លុកអាដេក្លុកមានរសជាតិឆ្ងាញ់និងមានចហ៊ុយអាដេក្លុកមានពីររសជាតិរសជាតិទំពាំងបាយជូរនិងរសជាតិស្ត្រូប៊េរីអាដេក្លុកចែកអស់ចាអស់ចាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតអាដេក្លុកក្លុកហើយបានញ៉ាំអាដេក្លុកឆ្ងាញ់ថែមមួយដបទៀតទំនាក់ទំនងទូរស័ព្ទលេខ0175600600បាទសូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសូមអរគុណពេទ្យប្រកម្លាំង AD ពេទ្យប្រកម្លាំង AD មានរសជាតិឆ្ងាញ់បង្កើនថាមពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12 ជំនួយខួរក្បាលអារម្មណ៍ស្រស់ថ្លាតូរីនបំបាត់ងងុយគេងនិងកាត់បន្ថយជាតិស្រវឹងពេញពេទ្យប្រកម្លាំង AD មានការឆ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរបស់ផ្សេងផ្សេងជាច្រើនរបស់ទៀតពេទ្យប្រកម្លាំង AD ឆ្ងាញ់ប្រកម្លាំងខ្លាំងដូចតោអរគុណច្រើនសម្រាប់ពេលនេះយើងទៅជួបអ្នកក្លាហានមកពីភ្នំថៃសានសូមជើញចាជំរាបសួរបេក្ខជននិងបេក្ខនារីទាំងពីររូបចាសួរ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 បេក្ខជនពីររូបបេក្ខនារីបេក្ខនារីទាំងកដាលចុះមន្តិននេះអ្នកបដាលមែនបាទអ្នកបដាលណានៅក្លឹបណានៅក្លឹបមកកត់ឌីជស័យបងកត់ឌីជស័យអើសេរីជាមួយអន្តិតមួយមានបាបនោះមែនតណាបានហើយអូខេអះតាឲ្យមីក្រូតាឲ្យមីក្រូឲ្យជួយមុនឥឡូវឲ្យបាច់
បាយជន់មុនជន់មុនបាយជន់មុនខ្លួនឯងអ្នកប្រដាប់ចាញ់ហ្នឹងតាឥឡូវចាញ់មុនបាទយើងឈោមមុខគេចាញ់មុនគេឈ្មោះអីរឿងសារិតបងអីថេដៃយកតកេះលេងរហូតបាទតែជាក្តោបជាងលោកភ័យបងភ័យភ័យឈ្មោះអីគេរឿងសារិតឡើងមកនិយាយភ័យដល់ពេលប្រដាប់ភ័យភ័យនិយាយភ័យឡើងទៅវាយអត់ភ័យបើយកដៃទប់ឡៃហ្នឹងទៅបាត់ភ័យមែនអេឈ្មោះអីគេមែនរឿងសារិតបងរឿងសារិតបាទអឺសិស្សប្អូនរឿងសុភ័ណ្ឌបាទបាទកូនសិស្សលោកគ្រូឈិនខ្វាន់ចៃឈិនហើយមែនរឿងខ្វាន់ចៃទេមែនទេបងមែនមែនទេអឺតារាកិត្តិយសក្នុងដួងចិត្តឈិនខ្វាន់ចៃខ្ញុំរត់នឹកអត់ឃើញណាគេខេមរៈសិរីមុនលោកខេមរៈសិរីមុនបកស្រាយបាត់អីអាអូនដៃធ្វើមិនដាច់យើងក្របាទហ៎ធ្វើមិនដាច់យើងក្របាទអាខំប្រឹងវាយឲ្យបានលុយច្រើននឹងមានហ្នឹងអូខេរាប់ជូនចា1ពី3ធ្លាប់កំសត់ធ្លាប់កំរធ្លាប់រួមសុខរួមទុក្ខនឹងគ្នាយើងសន្យាមិនចោលគ្នាទោះជាមានរឿងអ្វីក៏ដោយតែសន្យាបានត្រឹមសន្យាគ្រប់យ៉ាងគេបំភ្លេចអង្គហើយលុយធ្វើឲ្យមនុស្សខ្ញុំស្រឡាញ់ក្បត់ខ្ញុំពេលកន្លងអូនឿយហើយបងគ្មានឡើយទ្រាប់ផ្គប់ចិត្តស្រីមិនដូចអ្នកថ្មីគេមានគ្រប់យ៉ាងឲ្យអូធ្លាប់ជូនទឹកថ្នែជូនសិកសួរជូនពោមីស្នួនក្តីសុខអូនក៏ដូចជាក្តីសុខពោវើមិនដាច់យើងក្រមិនហ៊ានសំបីឈរក្បែរគេគ្មានលទ្ធភាពទេគួរខ្មាំងខ្លួនកាត់ចិត្តទៅហើយត្រូវតើចេញមុនពេលដែលគេប្រាប់ថាបាយអរគុណទឹកភ្នែកតើស្រង់គំដរខ្ញុំបាទអូចាប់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 បាទបងបាទបាយបាយអូនមិនអភ័យពេកអត់ទេខ្ញុំទៅសារគាត់ណាសូមជាប៉ុណ្ណាបាយញឿមានតែប៉ុណ្ណាណីហើយហាត់សកលាករដល់ពេលជ្រៀងបាយញឿពេញខ្លួនហើយមិនបានភ័យអញ្ចឹងបងហើយព្រាត់តែឡើងលើវិញហ៎មិនភ័យខ្លាំងណាស់អត់ដែលឡើងលើឆាមឡើងលើវិញយល់អារម្មណ៍ហ្នឹងឡើងលើរិញបាទហាអូខេហាឥឡូវមើលមើលពីរអ្នកហ្នឹងមួយណាអាចស៊ីបានក្លេចមើលក្រោយមួយណាអាចស៊ីបានឲ្យបងប្រហ៎បាទបងប្រហ៎អត់ទៅអត់ទៅមើលអត់ទៅឯងមើលកូនគេនិយាយឡើងសុភាពឡើងសុភាពហើយដល់ពេលឡើងបដាល់ឲ្យខ្លាហានហ្នឹងសំឡេងគេឡើងតួឯងនេះបងខកគ្នាសូមមួយបងកាពេតោះឥឡូវខាងខាងបេក្ខជនណាបងបេក្ខជនចាចូលបន្តិចនេះស្បែកជើងលោយនៅវិញចេះតែតិចបឹងអូសំខាន់តែមួយទៀតចាឈប់ឈប់ឈប់អាមីក្រូទៅគាត់ចាយើងយើងឈប់ក្បែរគ្នាអូបែរឲ្យសំបែកកុំបែកគូតណាចាបាទអូខេមើលមើលខ្ញុំបាញ់គាត់ណាបាទតាមមើលគាត់អត់ខ្លាំងជាងខ្ញុំប្រហែលខ្ញុំបាញ់តែប៉ុណ្្នឹងបាទបើសិនជាឡើងហូបបានអត់ទេចង់និយាយថាមូលហេតុដែលគាត់អត់ធ្វើបាញ់នេះពីព្រោះគាត់ដឹងសបល់ព្រោះអត់ទឹកសបល់ស្អល់ខាងនេះក៏យូងសតបាទហ្នឹងហើយខ្ញុំហ៊ានបាញ់គាត់ស្អាតជាងខ្ញុំបើសិនជាមួយស្មាលើរិញមិនដាច់ចាត់ការបាននេះបានបងបានទៅតាមអូអីចឹងបើមួយស្មាជាមួយខាងនោះហ៊ានទេអត់ហ៊ានទេអត់ដឹងហាត់20ឆ្នាំទៀតមួយស្មើក៏ទៅអត់ឆ្នាំកណ្ដោដែរទៅទេបាទបាទអត់ទេអត់ហើយអត់មានពាក្យពេចអីទៀតបដោចាញ់គាត់សើចជាចាញ់គាត់ទៀតហេដើរទៅណាហេមិនចេះចូលទៅណាគូតដាក់កាមមកនេះមកនេះមកខាងយើងហេវិញហេមិនមានអីមានអីប្រាំថាហេអីស្លាញ់ហៅតាតាគាត់ថាឯងចាក់ជាប់ហេបាយគូតដាក់កាមេរ៉ាលោកចាញ់ខ្ញុំហេហេតុអីមិនថាញ់គាត់ជើងបានព្រោះល្អស្អីក៏គុំមិនតែមិនថាគេចាញ់មិនគេព្រោះយ៉ាងហ្នឹងនេះស្គាល់ខ្លះតែមានខ្សែចងកឯងហើយមិនដឹងខំក្នុងខ្លួនប៉ុន្មានភាគរយដែរប៉ែអើយ50%ទេហើយមុនដឹងមុនហ្នឹងប៉ុន្មានភាគរយមិញ50%ព្រោះបដាសាមិញមិញមែនទេមិញសង្ឃឹមថា80 100% គាត់លឺអតិថិជនអ្នកបដាល់ឡាក់ដល់50%បានហើយឆែអរគុណចាស់ឡើងនេះចូលកាឡាចូលកាឡាសាក់ម៉ានហ្នឹងសាក់ពីមិញជាមកស្រីមុនឥឡូវជាមកស្រីមុនដែរមើលអាយ៉ាស្រីមុនបាទស្រីមុនធ្វើបកម៉ាក់ហ្នឹងចាស់ឥឡូវបាត់អីដែរតិចព្រោះខ្ញុំជាផ្លែចាស់បាត់អីបាត់អីអឺ sorry មួយលានដង sorry មួយលានតើបាញ់បាញ់លេងភ្លេងគ្រូភ្លេងតែបន្ទប់ទឹកហើយមិនមែន sorry តែមិញ sorry ហា1 2 3
មនុស្សដូចជារូបបងមិនដែលតទូកុំហងទួងដឹងថាខ្លួនខំក៏មីនឹងយងឈ្នេះអូនព្រមគិតថាខ្លួនហមគ្មាននោណាដល់បងហ៊ានធ្វើខំលើអូនច្រើនហ៊ុំស្មានរងនៃលើលោកីចិញ្ចស្រាស្រីទើបអស់ចាពីងមួយម៉ាត់នេះណាធ្វើឲ្យបងធ្លៀងជ្រួចជ្រែងមិនគិតខ្វល់ដល់អូនដែលទន់ទឹងចាំផ្លូវបងមិនស្មោះតែពីពេលនៃតែស្មង Sorry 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 បង sorryនៃកំហងខំស្គងដែលបងបានសងលើអូនបងនឹងចេញឲ្យឆ្ងាយឆ្ងាយពីស្រុកខ្លួនអូនបងមិនអាចលើកលែងឲ្យខ្លួនអើយឡើយបាទអូកូនឆ្នេះអូអតិតអើយមិនបាច់ថាអតិតឯងចង់ឆ្នេះអតិតកញ្ញុំទេឲ្យតែឆ្នេះលីទឿននោះទៅនោះអស្ចារ្យសួស្ដីបងជួយទៀតហ្នឹងសុំជែងមកកដាលតែឥឡូវនេះបងប្អូនបើសិនជាគិតថាបេក្ខជនណាមួយមានសមត្ថភាពអាចនៅវគ្គបន្តបានសូមសំឡេងទៅដៃបើអត់ពេញចិត្តមិនបាច់ទៅដៃទេខាងបដាលអ្នកបដាលខាងកញ្ញាសេនាបេក្ខជនទី2បេក្ខជនដែលមកពីមិញភ្លេចសួរមកពីខេត្តណាកំពង់ឆ្នាំងបាទជូនពរឲ្យបានទៅវិញអរគុណច្រើនហ្មងដូចគ្នាគ្នាគាត់ច្រើនណាហ៎ແມ່ນគាត់ច្រើនណាតែចាប់មិនទៅវិញនៅនឹងធ្វើអីមានបាយណាស៊ីបងមើលជើងខ្ញុំញ៉ោតតាត់ភ័យចឹងហ្មងបាទវ៉ាភ័យណាឥឡូវខាងអ្នកបដាលណាមិញក៏គាត់ភ័យដែរតែសំខាន់ជាមើលមើលថាតើសម្ដីគ្រប់គ្រងរបស់គាត់បានដល់កម្រិតណាសុំលើកដៃឡើងលើបន្តិចបាទគាត់ចាប់ទៅកោមចឹងមានលើខ្លួនសោះខ្ញុំខោនេះឥឡូវសួរតែចេះមិនមែនដាក់នឹងខាងក្រោមធម្មតាកេះទៀតចាំមកកុំកេះវាវាដឹកពួកដេកលក់ឲ្យកុំកេះវាអរេចេះឆ្លើយចេះឆ្លើយកញ្ញាសៃហាឈរបាទចង់សួរចេះគាត់មើលដៃឲ្យពេលនឹងពុះកេះណែប្រហែលជាពេលឡើងបដាលនឹងប្រើដៃខ្លាំងហ៎ចេះបាទបាទប្រើបាទតែនេះឡើងបដាលបានប្រើដៃបើកញ្ញាសៃហាហ្នឹងកញ្ញាសៃណាអត់ឡើងក៏មើលប្រើដៃហើយបាទសៃណាទៀតចុះយើងដៃយើងធ្វើមហូបធ្វើអីហ៎បាទអូខេតាសំជិះសៃណាចាដូច្នេះបើសិនជាពេញចិត្តគាំទ្របេក្ខជនទី1សូមស្នើទៀតហើយអាយ៉ា 25,000 សំលេង Ladies and gentlemen បងសិនជាបងប្អូនពេញចិត្តនៅបក្កជនដាមកពីខេត្តកំពង់ឆ្នាំងដែលបកស្រាយនៅបទស្ដាប់មិនយល់ចាអូច្រឡំចាសំទោសគឺថាបទចម្រៀងគាត់គឺមានទឹកដមចម្រៀងល្អមែនតើចា05កាឆេចាបងសិនជាបងប្អូនពេញចិត្តនៅបក្កជនអាវលឿងសូមសំឡេងយ៉ាក្រាន់បាដែរបងកាត់ដល់ដាច់ចាកាត់ដល់ដាច់ចាចង់ឲ្យអូនចូលម្ដងចាបងប្អូនតែដែរតែមួយបាទអត់ស៊ីគ្នាឡើងវិញម្ដងតែដែរតែមួយបានហើយតោះបេក្ខជនទី1អេពុកតាលោកតាពីណាគេតែដៃពីរដងសម្រាប់រោស៊ីមានបានបេក្ខជនទី2អូខេអរគុណច្រើនគេថាសំឡេងតែដៃគឺបានកាត់សេចក្តីហើយបាទគេថាបេក្ខជននៅបន្តហើយខាងនេះនៅអីទៀតចាខ្លះហានមែនតែនចាសុំចូលទីតាំងដើមអរគុណអើបេក្ខជនទី3ក្រោយអេមកសិនអីមិនល្អមិនទេម្នាក់ឯងនេះតាឥឡូវសុំឲ្យគាត់ប្រាប់ខ្ញុំទៅសុំប្រាប់ខ្ញុំទៅបៃខាន់រីចាប្រាប់ខ្ញុំទៅប្រាប់គាត់ថាម៉េចប្រាប់គាត់ឲ្យឈៀងឲ្យចាញ់ខ្ញុំតែវាតែកេះរហូតដៃហ្នឹងលពើហ្មងប្រាប់គាត់ថាម៉េចតាឈៀងថាម៉េចប្រាប់ថាកុំឲ្យភ័យអឺប្រាប់ថាកុំឲ្យភ័យអាខ្លួនឯងគេមិនភ័យឲ្យឈៀងគេអត់ភ័យឲ្យឡបាច់យកជោកអតិតហាតាបៃខាន់រីកុំឲ្យភ័យមានអីប្រាប់ខ្ញុំទៅអតិតកញ្ញុំនឹងវិញមកមកដែរតយគាត់សិនហ្នឹងអូតយគាត់ជាងមុនហ្នឹងខ្ញុំតយគាត់សិនតយសិនតយសិននេះណាអពេលនឹងរៀងសង្ហាឯងនិយាយមកនិយាយពីចៃពីចៃហេអត់ទៅមើលមុខបានហើយកុំទៅមើលក្រោមសួរអពេលនឹងសង្ហាអត់ទេបងគេមើលគេបាទាំងអស់ហ្នឹងឯងមើលទាំងអស់ទៀតអីហីអត់ទេមើលទាំងអស់គេមើលទាំងអស់ទៀតបងឯងប្រាប់ថាមិនអាយមើលមុខណាបងឯងថាឲ្យមើលសង្ហាអត់មើលបាទមើលទៀតគេគាត់បាទៅពីជើងតិចអើវាយបានលុយកគូកអត់ព្រមតិចវាជើងបតាពាក់អីអងឯនេះគេឲ្យទឹកឯងណាឲ្យទឹកដៅក៏ត្រូវតែពាក់វាជើងស្អាតស្អាតដែរចាំឲ្យខូចឈ្មោះខ្លះតាចាស្រឡាញ់បាត់អីដែរបងអូនស្រីគ្មានថ្ងៃអូនមិនយំគ្មានថ្ងៃអូនមិនយំយំមកហាំទៅចុងអូខេឥឡូវចាប់ផ្ដើមត្រៀមរួចហើយ1 2 3រោងចាំបង
ួបងមិនដឹងថ្ងៃនេះថ្មើរនឹងអូនចាំបងត្រឡប់ស្នេហាមួយនេះនៅតែមិនបញ្ចប់ទោះបីបងស្អប់អូននៅស្រឡាញ់បងចាចេញស្ងាត់ស្ងាត់មួយមិនក៏បងមិនប្រាំបនចំរៀងឈឺចាបងវឲ្យមកចាំវិលមកវិញជុំណោត្រជាងធ្លាក់មកពេលដងទីរកនៅធ្លាប់ស្នោឡើយទឹកនេះក៏ហូរចោលពេញលើថ្មែងពួនគ្មាននរណាខ្វល់ជូតងមកបងណៃបោចយ៉ាងហ្នឹងក្រុមហ៊ុនគេលេងយកវិញហ៎គេអើកូនតាសំជែងបេក្ខជនបងកញ្ញុំចាសំជែងអាទិត្យមកពីខេត្តណាមិញភ្លេចសួរខេត្តខេត្តកណ្ដាលអូខេត្តកណ្ដាលហូអ្នកខេត្តកណ្ដាលដូចគ្នាកណ្ដាលសបុលសសលើលានអាទិត្យឯមួយនៅស្រុកណាដែរបងនៅស្រុកណាស្រុកណាបងស្រុកអង្គស្នួលអង្គស្នួលខេត្តកណ្ដាលអូណែណែណែទេបាទតាអូខេសំជែងបេក្ខជននៅបេក្ខនរីបេក្ខជនខាងកញ្ញាសេណាបេក្ខនរីខាងកញ្ញាសេហាតាចារដូច្នេះឃើញថាលំនឹងនៃការគ្រប់គ្រងរបស់យើងយើងមិនត្រឹមថាមានប្រែប្រួលយ៉ាងណាទេសម្រាប់បេក្ខជនទី1ចាចង់ដឹងថាតើនៅតែមានការគ្រប់គ្រងយ៉ាងណានោះសូមស្ទើរតែដៃបេក្ខជនទី1របស់យើងបាទ 45,000 សំឡេងដែលអត់ទេដៃឲ្យចាបើសិនជាពេញចិត្តនៅបេក្ខនារីដែលបកស្រាយនៅបទមនោចេតនាដាក់អារម្មណ៍បានល្អសូមសំឡេងអីឯកូនលំអៀងយ៉ាងនេះមិនក្រត់គ្មានថ្ងៃអូនមិនយកជាងឡើងបរោះបើខ្ញុំខ្ញុំអាចបែកកានរីជាប់នេះប៉ុន្តែដោយសារការគ្រប់គ្រងគឺបានផ្ដល់បន្ទុកឲ្យបេក្ខជនទៅហើយដូច្នេះសូមឲ្យបេក្ខជនយកថាវិការនេះទៅទិញស្បែកជើងប៉ាតាពេចាឥឡូវនេះយើងសរុបបន្ទុកមកចាំមកសាក្រោយឃើញបែកជើងធ្វើសិស្សច្បងគេលុយវវល់អត់ទិញបែកជើងឲ្យចាឥឡូវនេះបរិគីជិះទៅនេះគួរជិះបានទៅលើចាអូខេគាត់លុយគាត់ទៅអៀងជារីភីរីបីចាអរគុណអរគុណអរគុណបងចូលបកកានីបងអរគុណសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនទស្សនកិច្ចជាទីមេត្រីក្រុមការងារតាអាដេគូលិនជួយដងនិងប្រគល់រង្វាន់បន្តហុកដាប់ PCH ឆ្នាំ2018មួយគ្រឿងដល់អ្នកញ៉ាំនិងលុយពីលានរៀលដល់អ្នកលក់នៅស្រុកវាស្វាយខេត្តកណ្ដាលក្រុមគ្រួសារចាស់ជរាទីតក្រទាំង23គ្រួសារដែលនៅភូមិជិតនោះទទួលបាននូវអង្ករ20គីឡូមីមួយកែសទឹកស៊ីអ៊ីវមួយយួរត្រីខមួយយួរតាដែលគូលេនជួយដូង2យួរនិងថវិកា 25,000 រៀលតោះរងចាំមើលជាមួយនឹងខ្ញុំទាំងអស់គ្នាសុំជេងមត្រៃមកនឹងធ្វើការប្រកួតជូនរង្វាន់ជូនដល់អ្នកឈ្នះសូមជួបជាមួយនឹងក្រុមការងារតាអាដេគូលីចុងហួយដូងនៅក្នុងកម្មវិធីមូលនិធិសប្បុរសធម៌ជួនសិនបងប្អូនទាំងអស់គ្នាជំរាបសួរបងបងប្រុសមានឈ្មោះអ្វីដែរខ្ញុំឈ្មោះផាត់វណ្ណរិទ្ធភូមិនេះគេហៅថាស្រុកភូមិអ្វីដែរបងនៅភូមិនេះភូមិប្រែកត្រែងឃុំចរងភូមិស្រុកគេស្វាយខេត្តកណ្ដាលពុំមិនបានបងបានម៉ូតូហុកដា PCH ឆ្នាំ2018ពីតាដេគូលិនចៅហួយដូងទៅធ្វើការដល់វិញយើងធ្វើការហត់ពេកអញ្ចឹងចាបាទចុះនេះទិញមកដបមកហូបទៅហើយដល់ពេលខ្ញុំមូតកមកដបទៅវាភ្ញាក់ដែរហ្នឹងឃើញអសរដាក់ដាហុងដាហើយខ្ញុំក៏សួរគេសួរឯងហ្នឹងហ្នឹងពេលនោះភ័យឬក៏អដែរដូចចង់ភ័យផងអផងដូចសុបាយទីមិនដូចមិនដឹងហ៎ដល់ពេលខ្ញុំសួរគេគេគាត់ថាមិនទៅបងគាត់ថាអូខ្ញុំត្រូវរង្វាន់ម៉ូតូមួយហើយអូសំណងក្រុម
ហ៊ុនប្រកបជូនសាមតោជូនដល់បងប្រុសសុវណ្ណរិទ្ធសំឡេងស្វាគមន៍ទាំងអស់គ្នាចាបងរិទ្ធបងអាចប្រាប់ខ្ញុំបានអត់ថាបងទិញតែអាដេកូលែនចុហុយដងដែលត្រូវរង្វាន់មកថងដា PCX នេះនៅកន្លែងណាបងស្រីគឺជាអ្នកលក់តែអាដេគូលែនជួយដងឲ្យបងប្រុសដែលត្រូវរង្វាន់មកថងដាភីសិកនេះមែនទេចាចាចាសូមចៃតំណាងក្រុមហ៊ុនប្រកោជូនទឹកប្រាក់2លានជូនដល់បងស្រីយូដានីសូមស្វាគមន៍ទាំងអស់គ្នាអាដេលេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្រីញ៉ាំវិណៃស្បែកស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook for V9 Drink ឆ្ងាញ់ឆ្ងាញ់មិនតែអាដេកូលីនចុយដូងមានវីតាមីនជាច្រើនជាពិសេសចុយដូងពីធម្មជាតិ 100%រង្វាន់រង្វាន់ពីតែអាដេគូលែនចាហួយដងលុយសុទ្ធ60លានរៀលម៉ូតូហុងដា PCX 2018ទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអាដេគូលែនចាហួយដងឆ្ងាញ់មានរង្វាន់អាដេលេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្រីញ៉ាំវិណៃស្បែកស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook for V9 Drink បងប្អូនដឹងទេភាសាអង់គ្លេសមានចំនួន26តួឲ្យច្បាស់បើសរសេរមិនច្បាស់ខ្ញុំចាំអត់អង់ទេទឹកដោះគោ AD ជំនួយសុខភាពកុមាររួមមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃទឹកដោះគោ AD ញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យសុខភាពល្អរាល់ថ្ងៃ AD លេខ1គុណភាព ISO 22000ជូនកាដូជូនវិណៃខ្ញុំដឹងហើយជូនកាដូជូនវិណៃវិណៃមានវីតាមីន9មុខវីតាមីន A B C D E កុមារញ៉ាំវិណៃលូតលាស់ឆ្លាតវៃស្រីញ៉ាំវិណៃស្បែកស្អាតចាស់ញ៉ាំវិណៃសុខភាពល្អវិណៃញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃព័ត៌មានបន្ថែម Facebook for V9 Drink បាទសូមអរគុណសូមស្វាគមន៍មកកាន់វគ្គកំ pl ៃនៅក្នុងកម្មវិធីការប្រគំតន្ត្រី AD 2019អរគុណច្រើនសម្រាប់កម្មវិធីរបស់យើងអាចដំណើរការទៅបានអាស្រ័យដែលមានម្ចាស់ឧបត្ថម្ភធំនោះគឺសូមអរគុណដល់ Vinanjing Vinan គឺជាតែវីតាមីនដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺមានវីតាមីនរហូតដល់9មុខដែលយើងគ្រប់គ្នាត្រូវការជារៀងរាល់ថ្ងៃវីតាមីន9មុខមានដូចជាវីតាមីន A វីតាមីន B វីតាមីន C វីតាមីន D វីតាមីន E B1 B2 B6 និង B12 សម្រាប់កុមារញ៉ាំ Vinan លូតលាស់និងឆ្លាតវៃសម្រាប់ស្ត្រីញ៉ាំ Vinan ស្បែកស្អាតសម្រាប់មនុស្សចាស់ញ៉ាំ Vinan សុខភាពល្អ Vinan មានរង្វាន់ជាច្រើនដូចជា Moto Honda PCX មានសិទ្ធិ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងលុយជាច្រើនរង្វាន់ទៀតវិណាញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃប៉ុនមានបន្ថែមសូមតេតមកកាន់ page Facebook វិណាញ់ drink បាទសូមអរគុណដល់តែ AD តែ AD ឆែកមហារង្វាន់លុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G និង1ដំឡើងទូរស័ព្ទដៃ iPhone X នៅរង្វាន់ផ្សេងៗជាច្រើនទៀតរាល់អតិថិជនដែលបានឈ្នះរង្វាន់លុយ60លានរៀលអ្នកលក់ក៏ទទួលបានម៉ូតូ Honda Dream ចំនួន1គ្រឿងផងដែររងចាំមើលថាតើមហារង្វាន់60លានរៀលបានទៅលើអតិថិជនរូបណាតែ AD ចែកមហារង្វាន់អ្នកញ៉ាំឈ្នះ60លានរៀលអ្នកលក់ទទួលបានម៉ូតូទំនាក់ទំនងលេខទូរស័ព្ទ0175600600សូមអរគុណតែ AD គូលែនចុយដូងឆ្ងាញ់ឆ្ងាញ់ថ្មីតែ AD គូលែនចុយដូងមានវីតាមីនជាច្រើនជាពិសេសចុយដូងពីធម្មជាតិ 100% តែ AD គូលែនចុយដូងមានរង្វាន់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូដា PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡើងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងៗជាច្រើនរង្វាន់ទៀតតែអដេកូលែនចុយដូងញ៉ាំមួយថ្ងៃមួយដបសុខភាពល្អរាល់ថ្ងៃតែអដេកូលែនចុយដូងឆ្ងាញ់មានរង្វាន់អរគុណជាបន្តទៀតដល់អដេកក្លុក
អាដេកឡុកមានរសជាតិឆ្ងាញ់និងមានចាហួយអាដេកឡុកមានពីររសជាតិរសជាតិទំពាំងបាជូនិងរសជាតិស្ទ្រប៊េរីអាដេកឡុកចែកអស់ចាអស់ចាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរង្វាន់ផ្សេងផ្សេងជាច្រើនទៀតអាដេកឡុកក្លុកហើយបានញ៉ាំអាដេកឡុកឆ្ងាញ់ថែមមួយដបទៀតទំនាក់ទំនងទូរស័ព្ទលេខ017 500 600បាទសូមអរគុណទៅដល់ទឹកដោះគោ AD ទឹកដោះគោ AD ជំនួយសុខភាពកុមារមានសារធាតុជាច្រើនដូចជាវីតាមីន A វីតាមីន B កាល់ស្យូមនិងតូរីនដែលកុមារត្រូវការជារៀងរាល់ថ្ងៃអាចបង្កើនការចងចាំធ្វើឲ្យការសិក្សាបានល្អនិងកាន់តែឆ្លាតវៃញ៉ាំទឹកដោះគោ AD ឆ្ងាញ់ធ្វើឲ្យសុខភាពល្អរាល់ថ្ងៃសមគុណពេទ្យប្រកម្លាំង AD ពេទ្យប្រកម្លាំង AD មានរសជាតិឆ្ងាញ់បង្កើននូវធម៌ពលខ្លាំងក្លាសម្បូរដោយវីតាមីន B6 និង B12 ជំនួយខួរក្បាលអារម្មណ៍ស្រស់ថ្លាតូរីនមកបាយកងុយគេនិងកាត់បន្ថយជាតិស្រវឹងទិញពេទ្យប្រកម្លាំង AD មានការឆ្នះរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាលុយសុទ្ធ60លានរៀលម៉ូតូ Honda PCX ឆ្នាំ2018មានសុទ្ធ 1G 5G 1ដំឡឹងទូរស័ព្ទ iPhone X និងរបស់ផ្សេងៗជាច្រើនរបស់ទៀតពេទ្យប្រកម្លាំង AD ឆ្ងាញ់ប្រកម្លាំងខ្លាំងដូចតោចាអរគុណជ្រាបក្នុងឱកាសនេះនាងខ្ញុំក៏ដូចជាកញ្ញាសិហាសូមអរគុណដល់ហាងលក់សម្លៀកបំពាក់ Mr. Man ដែលតែងតែផ្ដល់សម្លៀកបំពាក់សម្រាប់យើងខ្ញុំគ្រប់កម្មវិធី Mr. Man មានលក់នៅសម្លៀកបំពាក់បរិណនារីក៏ដូចជាកាបូបស្បែកជើងនិងគ្រឿងអលង្ការទាន់សម័យហើយនាងខ្ញុំសូមអរគុណដល់ My Chas Salon ដែលបានផាត់មកធ្វើសក់សម្រាប់នាងខ្ញុំបាទខ្ញុំមកសូមថ្លែងអំណរគុណទៅដល់ហាងរ៉ាយុត Fashion ដែលបានផ្តល់ជូននូវសម្លៀកបំពាក់សម្រាប់ខ្ញុំបាទគ្រប់កម្មវិធីមិនមិនយុវ័យត្រូវការសម្លៀកបំពាក់ដ៏ស្អាត complete រ៉ាយុត Fashion មានទាំង7សាខាអរគុណសម្រាប់ពេលនេះយើងទៅជួបជាមួយនឹងរឿង complain ទាំងអស់គ្នាប៉ុន្តែមុននឹងជួបមុននឹងសោចមុននឹងសបាយមុននឹងទម្លាក់រឿងពិបាកចិត្តចោលសូមផ្តល់ជាកម្លាំងចិត្តឲ្យអ្នក complain យើងមួយសិនអូយអ្នករស់ស៊ីរាប់លុយនៅតាមផ្សារហ្នឹងចាគេហៅថាអ្នកចងកាគាត់អាចចាប់ផ្ដើមរស់ស៊ីចងកាហ្នឹងខ្ញុំចងក3ដងឯងចាមិនចងកគេខ្ចីដូចថា100,000ដុល្លារអញ្ចឹងទៅយើងយកកា20,000ដុល្លារអូយនិយាយពីកាច្រើនតែហ្មងគាត់ថាគេឲ្យតែកា20,000ហើយអា80,000រត់បាត់ប្រហែលចងក3ដងហើយអូយជំរាបសួរចាខាយខាយឆេញដល់ឯចាយ៉ាប់អមីកញ្ញាញ់មកខកម៉ាអូផ្លិចកន្លែងគេលក់អាយកន្លែងគេលក់ដោអាយដើររាប់អីរាប់តលុយរាប់រាប់តាំងមនុស្សទៀតណែខាយឡៃឡងឡៃឡង2,000 2,000ចាលក់អាវពេកឲ្យក៏កណាត់ជូតអានៀបហ្នឹងណែក៏មើងងាយពេកម៉ាចាអូចាងាយអីក៏មើងឯងម៉ែមិនឃើញរូបរាងគេហ្នឹងហើយរូបរាងហ្នឹងមិនសមលក់ខាវទេចាលក់អីបាក់ចាលក់អីលក់ខ្វិតណែខ្វិតម៉ែថ្ងៃហ្នឹងឯងម៉ែណាអើយខ្នើយខ្នើយធ្វើជាម៉ែយើងរ៉ណាត់ចំកណាត់អើយកណាត់កណាត់ទេធ្វើណាយខ្វាយឡៃឡងឡៃឡងស្រង1500ស្រង1500ស្រង300ធ្លុគូតអូយធ្លុគូតយកមកលក់ទៀតចាកម៉ាប្រេនប្រេនចាអូយប្រេនឡើងធំដល់ហួងណែណែតាហុងនិយាយចាមទៅពាក់8ទៅ100,000ស្អីតាហើមនិយាយចុងណែតាចុចនិយាយជីតអូយអាយល្ងាចាអាយល្ងាប្រេនចាខ្នើយខ្នើយអាយអាយអូយលក់ខ្នើយលោកអើយខ្នើយនឹងនឹងកើយប្រហែលឆ្នាំហើយយកមកលក់ព្រៃព្រៃចាណែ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 បងអ្នកស្រីម្នាក់ហ្នឹងណាក្នុងចិត្តហ្នឹងរៀបខ្នើយហ្នឹងតែក្នុងចិត្តហ្នឹងគិតអូយអូយគេអាចត្មោះថាចង់ចូលអាចត្មោះហ្នឹងចូលមកផាតមកអ្នកបងហ្មងណែចាឃើញអត់មើលអូយចង់ដោះស្បែកជើង3ក្បាលអ្នកបងអើយមើលញៀងឯងណោណោណោនៅក្នុងចិត្តគិតចឹងណែបងអូអូថាណែបងអាឡាក់អាឡើកស្ងាប់ចុះស្ងាប់ឡើងអូចុះចង់ដល់កបោកគប់ក្បាលណែបងទៀតណែបងលេងទៅអូអូចង់គប់អូអូអូគប់ក្បាលណែបងឡើយអូយនឹងនឹងដល់ប៉ុណ្ណឹងណោះខ្ញុំឆ្ងល់ណែបងគប់ចិត្តបានចាអូយបើខ្ញុំទប់មិនបានឥឡូវហ្នឹងណា
អូយកែអាចច្រមុះទៀតឌឺហ្មងចាឌឺហ្មងធីងចង់ធាក់អ្នកបងហ្មងអីមកវាអើយអូយធ្វើដូចមិនដឹងខ្លួនឌឺអ្នកបងហ្មងចាអើយអូយលោកខ្នើយអ្នកបងចុះហែកមកអញស៊ីទាំងរោមឡើយអញអូយបោសិនចាំញ៉ាំស៊ីទាំងរស់ឡើយអូយចាអ្នកបងចុះអូយអូយចង់ឲ្យចង្គង់អ្នកបងទៀតចាណែវាសួរចាឯងម៉េចចាចង់ឲ្យចង្គង់ម៉េចចង់ម៉េចអីគេឌឺទៀតឯងឌឺអីគេអូយធ្វើនិយាយឌឺអ្នកបងចាឃើញឯងឌឺហាចាបោកឥឡូវអូយមិញជ្រុំជើងចាហោធាក់ខ្ញុំហាហោធាក់អ្នកបងហោធាក់យើងផងឯងធាក់អីគេចាម៉ាញ់ហ្នឹងមិញអូនឯងហោលើកជើងធាក់ខ្ញុំសមោខំណ៎អូយទៀតឯងអ្នកបងមើលអ្នកចង់ធាក់អ្នកបងអត់មានបំណងឯងចង់វាយខ្ញុំអីមិនតិចទេមិនសុខសួរខ្ញុំទៅវាយបងឯងធ្វើអីខ្ញុំមីប្រមាថទៅយើងឯងហ្នឹងខ្ញុំហៅគាត់រាប់លុយគាត់អត់រាប់ធ្វើអីមីប្រមាថទៅយើងឯងហ្នឹងតើបាត់ពីមុខពីមាត់មីប្រាប់តើអូយមិនបាច់ក្បាលណែខ្ចីលុយគេទេមកឲ្យខឹងគេទាំងពីរហ្នឹងចាតើមិនខ្ចីពីកាលហ៎ហើយខ្ញុំខ្ចីពីកាលអាដល់សារតែអត់ខ្ចីលុយយើងហ្នឹងមិនព្រោះអត់ឆ្លោះគ្នាឯងទៅឯងចាអុយអាចស្មាប្រៃមកម្សាទៀតបកាច់យកនេះមកពីណាពីណៃទេចាខាឆាចាបងប្រុសខាសុំតោះចាមកប្រែនចាសុំតោះចាខ្ញុំសុំដាក់នៅនឹងផងសុំលួចចិត្តនឹងផងចាចាម៉ៃតែអូនលួចអីលួចខ្លួនហ៎មិនមកសួរលួចខ្លួនចាំមកធ្វើអែនអនអញ្ចឹងស្មាលួចខ្លួនចាខ្ញុំបរិហាញមកខាខ្ញុំនេះអូចាហ្នឹងលួចអាចុះនេះហ្នឹងលួចអីចាលួចពុកសម្រាប់ដេកពីនេះឯងនេះមិនលោកខ្នើយអូលោកខ្នើយមានលួយអីខ្លះខ្ញុំចាមានខោខោនេះអត់ត្រូវទេអីជាស្លៀកសាក់មើលលោហើយអូត្រូវផងហ្នឹងអុយបោទៅប៉ៃឯងអីលោខោវាស់ក្បាលហ៎លោបានអីលោបានតើលោបានតែលោនេះខ្លាចឆ្អៀតអូខ្លាចឆ្អៀតដែរអីចាគេពងធ្វើអីធ្វើអីអូគ្នាពាក់ខោចមកជន់ពីលើចឹងគ្នាខ្លាចខ្លាចចាអៀតត្រូវអត់ត្រូវតាអើយចកេះប៉ុណ្ណឹងត្រូវឯចាណែមើលទៅកំតោះទៅណានឹងសិនអីឡោខោអូយឡោនៅមួយទៀតអានេះសម្រាប់ខ្ញុំចង់ទៅណាទាំងពីរនេះចៃអាប៉ែនឹងកាត់អីនោះដោះខ្សែក្រវ៉ាត់មកទិញខោមកទិញអីនោះអុយចៃហៃខោម៉ែអាមកទិញខោរបៀបមកពាក់6-7ជាន់មួយទៀតអូយក្បាលតែអាឡាបាននឹងបានសេះដល់មួយទៀតទៅប្រយ័ត្នចាអៀនណាលោទៅចាអៀនណាមួយទៀតហ៎មួយទៀតអីអមែនណាមួយទៀតចុះអូយមានខោច្រើនជាន់មកឡើយអេបានណាអូបានណាអូយកូនចៅពីណាគេដូចមិនសូវមិនខ្ចីនេះអើអូថៃតាហើយម៉មមកបងតិចខ្នើយបងអើតិចខ្នើយបងតិចខោបងតិចសដងយកឲ្យប្រពន្ធកូនខ្ចីតិញឲ្យពុនកូនចេះអញពុនងាប់អត់ហើយហ្នឹងពុនស្អាតណាអូអាចចុះប្រពន្ធឯកាលណាមកយកបងឯងចាំយកវាទៅសិនយកខ្ញុំទៅណាមិនដៃពុនខ្ញុំផងម៉ែនេះឲ្យល្ងាអាចចុះមកមួយទាំងខោវិញទៅណាមកអីហ៎អត់ដល់ឲ្យលុយហើយចុះខោនៅគាត់ខោចៃឯងវិញគាត់ជិះត្បាត់អើនេះអើទៅ10មកវិញពូជួយយកមកយកបាត់ម៉ូតូអីបាត់ម៉ូតូអាចដាក់ឯណាចំអានេះធំម៉ាខ្ញុំបាត់ម៉ូតូពូហើយម៉ូតូឯងដាក់ឯណាម៉ូតូខ្ញុំដាក់នោះមិញអេអត់ចេះឯងមិនផ្ញើសន្តិសុខអើយកប្លែកហីមកអត់ទៅជឿយកមកមើលឥឡូវម៉ូតូឯងផ្លាកលេខប្រហែលតែខ្ញុំលេខ14អាបតបតអញតែសួរម៉ូតូឯងលេខម៉ានតែខ្ញុំលេខ14ពូ14អើហេរឿងបាត់ម៉ូតូនេះអាចសួរផ្លាកលេខម៉ូតូផ្លាកលេខម៉ូតូភ្នំផ្លាកលេខស្អីភ្នំពេញតកៅសៀមរាបក៏ភ្នំពេញតកៅសៀមរាបក៏
លេលមិនចេះអានេះអត់ទិញឯងម៉ូតូឯងម៉ូតូឯងមានណានគ្រឿងណៃយេអូហើយម៉ូតូឯងមានណានគ្រឿងមានមួយគ្រឿងហើយមួយគ្រឿងឯងតកៅភ្នំពេញបាត់ដបងណានោះក្បាលឯងយ៉ាក់ក្បាលឡូវអញធ្វើលេលចឹងឯងម៉ូតូឯងឯងប្រាប់លេខមកផ្លាក់លេខលេខស្អីអសអីផ្លាក់លេខភ្នំពេញអើភ្នំពេញអើខ្ញុំទៅនៅតកៅទៅនៅតកៅតកៅឯងទៅនៅទៅផ្លាក់លេខនោះដែរតាខ្ញុំជិះទៅសៀមរាបជិះទៅទៀតអត់ឲ្យលុយខ្ញុំមិនមិនឲ្យលុយមកឯងឲ្យលុយមកម៉ូតូឯងអាម៉ូតូអើអានេះលេលើម៉ូតូលក់អញយូរណាស់តាំងឆ្នាំតែមិញអូលក់ពូអើអូឯងភ្លេចហ្នឹងឯងបងផោះនិយាយដូចខាយណែអើយវល់ខួរក្បាលបាត់ហើយនេះមកតែខ្នើយបងបាទតែខ្នើយដេកពីនេះហ៎មកគេអើយនឹងប៉ាប៉ាអើយប៉ាចាយព្រួលអត់គ្នាចាំនឹងប៉ាអើយនឹងប៉ាប៉ាអើយនឹងប៉ាលក់ស្អីយាយចាលក់ស្អីនឹងប៉ាអើអូនហើយយាយឯងចំណាស់ហ្នឹងឯងអត់ចេះអនាម័យលក់នំប៉័ងផងបៀមប្រៃហ្នឹងឲ្យស្គុយផ្ដាច់បើនៅវិញ្ញាណពេកចេះបៀមលេងទៅលើកមុនមួយថ្ងៃ3ទៅជាប់អីនោះហើយឥឡូវម៉េចហើយជក់ឡើងវល់មុខងើងមកហើយឥឡូវម៉េចហើយឥឡូវបាទផ្ដាច់ទៅរឿងគ្រាន់ផ្ដាច់ហើយឥឡូវនៅប្រមាណផ្ដាច់អត់សើមកដើមចេះបៀមទៅណែកុំបៀមផ្ទេផ្ដាវាជ្រុះទៅលើនំប៉័ងអនាម័យតិចទៅសុខភាពណែបើយកទៅញាត់ហ្នឹងឲ្យយកមកបៀមវិញអើយយាយយាយអាចាផ្ដាច់បានណែនំប៉័ងមកដើមហ្មងងាប់អើយនំប៉័ងយកនំយកមកយកកបោកនំប៉័ងមួយប្រមាណមកដើម1000មកដើម1000ហ្នឹងហើយឥឡូវ3 2000បានអត់3 2000ហីអូអត់ទេដាច់តើឥឡូវ3 2000ទៅ3 3000អត់ទេឥឡូវ2005ទៅមិនលង្កត់មិនចា៣2005មើលមិនលង្កត់មិនបែងែតមក7ឯ2005បានអត់អត់ទេអត់ទេដាច់តែប៉ុណ្្នឹងឯងមកដើម1000អូយអូយនោះគ្នាហត់តែលើឡើងចាសំទូទឹកធនុនមកចាអូយធនុនមកអើយអូមកទឹកធនុនមកអើយលោកភួយជួយខោអូយអើយចាំហើយទឹកធនុនមកអើយចាំអូយអូយអូចាំលើអូយម៉ែអញទេអញហែអូដល់កោតែជំនន់ណោយទេយាយឯងមិនឡើងលើគុកលើទួលមកអើយចាក់ជូណៃយាយឯងមិនឡើងមកនេះមកអញពួតចាក់កណូតឡើងទៅអូនឹងខាងអញអូងាប់ហើយហើយយាយនេះខ្លាំងហែលទឹកដែរអញខែតាំងពី79ហើយបាទអើយអូចុះចំនួនឆ្នាំនេះក៏ធំម្លេះទឹកលោកអើយចុះទៅម៉េចអើយមកផ្លិតមកភ្លាមហ្មងធៀតហើយអីគេឯងមកអង្គុយអីទៅហ្នឹងឯងអង្គុយអត់មើលទេឯងភ្នែកខ្ញុំស្មានក៏មិនដាក់ឯនោះសោះគូដែងអត់ស្ទប់ទេហេណាមានភ្នែកខូចទៅទេសួរបងអូនអឺចង់ដាច់ខ្យល់ហើយចំអាឡូអាឡូពុកអឺពុកនៅណាពុកអញនៅលើទួលស្រួយពុកអាគេប្រកាសទឹកចំនួនណាពុកអាប្រយ័ត្នខ្លួនណាប្រយ័ត្នក្បាលហែងអីទៀតអញនៅលើទួលណាលើទួលណាអើលេចអស់ហើយនៅមួយយាយកាចាស់នេះហើយបើកឡានមកផ្ទះបើកឡានក្បាលហែងនឹងហែលរួចផងពុកអាទឹកចំនួនណាមួយខែទៀតបានស្រួយពុកចឹងហើយប្រាប់ម៉ែឯងប្រមូលបងប្អូនអ្នកស្រុកឲ្យនៅក្នុងភូមិក្នុងភូមិអាណាចាំទៅគៀនភូមិវិញនៅក្នុងភូមិបាទអាបានហើយទឹកទឹកចំនួនមួយខែនេះបានស្រកពុកអាអាអើយងាប់ហើយមួយថ្ងៃបងងាកហ្នឹងទឹកលិចអើយមិនខ្វល់ទេនំប៉័ងមានលិចឯងប្រមាណក៏លិចទៅគួយស៊ីលេងឆ្ងុយទៀតនំប៉័ងនៅលើកោះឆ្ងុយទៀតណែយាយហើយនំប៉័ងមួយម៉ានឲ្យខ្ញុំមួយមកវិញកើតទេអានេះវាចង់ទិញនំប៉័ងឬវាចង់ស៊ីនំប៉ាវអូអាណិតទៅយាយអើយមុខយាយឯង
ដាច់លើកោះ30ឆ្នាំនេះលេខមិនរួចផងអេទឹកចាប់លេខមិញឯងមិនដល់30ឆ្នាំណាអូន30ឆ្នាំនោះតាមត្រូវដែរឯងណែណែបងនំប៉័ងមួយអីម៉េចនំប៉័ងមួយនំប៉័ងមួយបាទបាន2000 2000 5000មកអេដំណាក់កាលនេះហើយទឹកលេខអត់ទេមិន2000មិនលក់អីឡើងថ្លៃទៅអូននៅលើកោះអត់អីស៊ីកាពះក៏ធ្វើទុកពវៀនក៏ពិបាកបេះដូងក៏ដើរញាប់អើយអត់អត់អឺជួយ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 អីយ៉ាឡោះខ្ញុំមួយមក2000បណ្ដោយនោះនេះអឺបាំងមួយ2000អឺតើយូរទៅដល់ឃ្លាំងម៉ានផងវ៉ាទៅដល់ឃ្លាំងម៉ានទេ1 2 3 4 5 6 7រមួមឆ្អែតណែឥឡូវនំប៉័ងនឹងលក់មួយម៉ាននំប៉័ងហ៎បាទ10000 10000ហ្នឹងហើយអូថ្លៃហ៎អេថ្លៃថ្លៃទៅមិនស៊ីអីទៅនៅលើកោះឥឡូវមួយម៉ានអឹម10000ក៏10000ណា10000ណែ10000ណែឥឡូវចេះបាទ105ស្អីគេ105ទៀតហើយហេទៅទិញហាក់បានទិញទៅខ្ញុំអត់មានលុយមាន2000មាន2000ហ្នឹងហើយហេទៅកដែងនាឡិកាខ្សែកអីនោះដាក់ទៅបើពុឲ្យនំទាំងអស់ហ្នឹងហើយខ្ញុំសុកចិត្តឲ្យនេះថែមទៀតហែមួយនេះហើយទៀតទឹកលិចផងក៏ទៅហ្ឡូហ្ឡូក្រៅសេវាទៀតណាអូនៅលើកោះបាក់បាក់តាក់ទូអីច្បាស់ច្បាស់តែទេណែណែខ្ញុំយកទាំងអស់យកទាំងអស់បាទបាទណែខ្ញុំឲ្យទាំងច្បោកកេះទៀតបាទអរគុណណាអីអានេះអានេះអានេះទូសាប់ឯងបាទបាទបាទអរគុណណែយកចុះយកចុះអូខុសតែតកូនទីណាការនេះដើម្បីជីវិតរស់សុកចិត្តអស់ចាស់របស់នឹងទិញបានទៀតអឡូអូនថ្ងៃនេះម៉ែគ្រប់ទឹកហើយមានអាចឈួតណានោះវាភ័យខ្លាចងប់ម៉ែថាបើអូសេវាវាដាច់ដាច់ចឹងហើយនៅលើកោះនៅលើកោះមិនកោះមួនណាណាហើយក៏មិនកោះល្មូតអីដែរណែចឹងហើយសេវាវាដាច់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 ម៉ែលក់មកក្តារនេះគ្រប់មុខនោះមានទាំងពីសៃកូនជៀនវ៉ែនតាមានលកាដៃទូរស័ព្ទសត្វអាកំលើអា Facebook 10ថ្ងៃកន្លងផុតទៅអញគឺគាត់មកផុត10ថ្ងៃអញតន់ជិះជាប់ផង10ថ្ងៃ12ថ្ងៃកន្លងផុតទៅបានណាស់អញមានបោះវាអើយរមូតពោះមកយ៉ាណែកក្មួយអ្ហាបងឆ្ងាញ់ហ៎ហ៎ឆ្ងាញ់ទៅត្រមត្រមហូបណែក្មួយអ៊ំចែកអ៊ំសុំចែកបាន2ឯងបានណាហេចែកចែក2ឯងគេចែកនំប៉័ងចែកអត់ទៅណែ2អត់បានទេបងមកចាំអាណាត់អីហ៎ចលឿចាក់ដាច់មែននៅលើកោះមួយគ្នាទេបាទរើកោះមែនតែណែប្រើមនុស្សចេតនាខ្លះទៅបាទប្រើមនុស្សណែអាមកណាត់ទៅអើនោចេតនាអីមិញខ្ញុំទិញរបស់ម៉ៅអស់អស់ទៅបាទអស់ពីខ្លួនហើយណែឥឡូវចង់បានអស់ឥឡូវចង់ហូបនំប៉័ងហ៎ចង់ហូបអូតូនិយមគេប្រាប់ឲ្យ3ខែទៀតបានទឹកត្រក់វិញមិនខែទៀតណាដល់ដល់អាចគួតវាដល់អាចគួតណាវាទិញទៅឲ្យទូរស័ព្ទឲ្យអីឥឡូវដល់វាប៉ែណាឈួតដែរនេះឥឡូវចេះដល់មក
ឲ្យទ្រព្យសម្បត្តិខ្ញុំវិញទាំងអស់មកខ្ញុំរាប់នៅលើកោះមកនេះមើលកក់1 2 3 3ណាមានតែ2អ្នកតានៅលើកោះនេះ2អូយវាហើយពេជ្រស្វាំងឥឡូវចាទៅមកណែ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 ប្រយ័ត្នដួលឡើងទ្រព្យសម្បត្តិខ្ញុំមានប៉ុន្មានឲ្យខ្ញុំវិញមកណាចាំស្បាត់បាទឲ្យខ្ញុំវិញមកឲ្យមកណែមិនចង់ជួយឲ្យចឹងអត់ចង់ចង់បាននំប៉័ងសុំតែ2ទេ2អត់បានទេមកកណាត់ក៏បានដូចមកកណាត់នំប៉័ងមកកណាត់អស់របស់ខ្ញុំទាំងអស់អត់អត់ប៉ឹងអត់ទេនៅទាំងអស់នោះបើអត់អត់ទៅអត់ឲ្យចឹងបាទអត់ឲ្យចឹងហើយហ៎មកឲ្យមកចឹងហើយទ្រព្យសម្បត្តិរបស់ខ្ញុំទាំងអស់ទូតាប់ខ្ញុំ2ណាឥឡូវចាខ្ញុំឲ្យទៅមីងឯងវិញណាមីងណានេះនំប៉័ងខ្ញុំឲ្យទៅមីងឯងទាំងអស់វិញហើយនំប៉័ងនេះខ្ញុំសុំទិញមីងឯងតាមត្រឹមត្រូវលក់តាមតម្លៃធម្មតាទៅណាឥឡូវខ្ញុំទិញ1ណាទិញនំប៉័ងមីងឯង1បាច់ឯងច្រើនហូបទៅអ្ហ៎បាច់ឯងទិញនំប៉័ងមីងឯង1ណាមីងណាណាមីងណានំប៉័ងខ្ញុំទិញ1បាទអរគុណមីងឯងអើយនៅយើងត្រូវចេះជួយគ្នាក្នុងគ្រាអាសន្នហើយមីងឯងចង់ចំណេញចង់អីនៅពេលហ្នឹងហ៎ចែកគ្នារស់ទៅខ្ញុំសង្ឃឹមថាពេលហ្នឹងពេលខ្ញុំមានបានហើយលក់មកជីវិតហើយហ្នឹងអញ្ចឹងបាទឲ្យដាក់ទឹកលេខមកនៅលើកោះ2នាក់ខ្ញុំកាត់ថ្លៃអញ្ចឹងទៅខ្ញុំថាខ្ញុំទៅមកលក់តែមួយសាហ្នឹងទៀតខ្ញុំឈប់លក់ហើយយើងនៅក្នុងទួលតែមួយបើស្លាប់ខ្លាប់តែយើងឯងមានអ្នកក្រៅណាមកស្លាប់អញ្ចឹងយើងត្រូវចេះជួយគ្នានៅលើនៅកន្លែងនេះទឹកដីយើងនេះណាដោយសារខ្ញុំលោបលន់ពេកកុំលោបលន់ពេកណាកុំគិតរឿងថាអូចេញទៅរួចចេញវារួចទេណានេះយើងចែកគ្នារួចទៅគេថាលោបលន់តែវានេះណទឹកស្រកបាត់ហើយណានោះរុញទឹកអស់ហើយអើយផាន់អាលិចឡើងមួយខែជាងសិតតផុកទាំងអស់អីយ៉ាប់មកអាសិនខ្លួនទឹកនេះអីអត់ហ៊ានទឹកនៅសក្តាមខ្ចងអត់ទាន់ទៅតាមទឹកចំនួនអីក្តាមចងម៉េចណែឥឡូវអីមើលបើថាយើងក្តាមខ្ចងដើមចងអូហែងអោចងអូហែងនេះមកអាស៊ីនំប៉ាំងអត់ងាប់ឡូវហែងស្អីមួយខែជាងនំប៉ាំងហូបអត់អស់អូយថោកគេជ្រុលមួយថ្ងៃមួយដើមរអងដែរនេះមកអញ្ជើញមកឲ្យគាត់នឹងទៅប្រថាអស់ហែងមួយដើមហាតែនំប៉ាំងអើយអត់ច្រំលក់ទៀតលក់ទៀតបាទបាទជុំកំ pl�ែងផ្លេសិនមកចាប់រាល់ការខុសឆ្គងសតិទុតកំ pl�ែងបាទចាសសូមអរគុណចំពោះក្រុមកំ pl�ែងដែលបានផ្ដល់នូវភាពសប្បាយរីករាយនៅវគ្គចុងក្រោយនៃកម្មវិធីតន្ត្រីអាដេអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាជួបគ្នាសប្ដាហ៍ក្រោយតាមពេលវេលាដែលមកដល់នៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលា